តថ្ងៃនេះមកមួយគ្រឿងទៀតហើយបងប្អូនណាបាទលៀងទឹកទៀតហើយបាទណាតជម្រាបសួរបងប្អូនយើងទាំងអស់បាទណាមកដល់ទីតាំងប្រទេសមីលៀបបាទថ្ងៃនេះមានស្ទូរថយន្តចូលថ្មីហើយបាទចឹង pick up បាទ pick up ដែលបងប្អូនយើងត្រូវការហើយ pick up នេះឥឡូវទំនើបណាបាទបើបាន option លឿនហ្នឹង Wildtrak នោះគេពងប្រឆែនោះអាហ្នឹងមានព្រីដល់ឆ្នាំងបាយដាំបាយនៅគូតឡានក្រោយហ្នឹងបានទៀតណាឥឡូវពងប្រឆែហើយតោះចឹងមកអស់ហើយ XLT លៀងទឹកលក់ពណ៌សសិនមកជុំបាទ Wildtrak បាទណាបាទក៏ពណ៌សបានមកដល់ដែរសិនមកជុំបាទនេះបាទ Wildtrak នេះគឺបងប្អូនយើងល្បីមែនទែនគឺថាទៅតំបន់ដាច់ស្រយាលទោះបីជាផ្លេចយកខ្ជុងផ្លេចយកអុសផ្លេចយកហ្គាសក៏នៅតែដាំបាយនៅគូតឡានបានដែរបាទអញ្ចឹងកប់សេរីគឺ Ford Ranger Wildtrak ចាំទៅមើលគូតទាំងអស់គ្នាណាបាទតើអេ Wildtrak គូតគេខាងក្រោយនោះមានព្រីដល់ឆ្នាំបាយអត់ណាបាទចាំទៅមើលទាំងអស់គ្នាកប់សេរីនោះ ណាណាខាងនេះអីណែខាងនេះតោះតោះតោះចាបងប្អូនយើងត្រូវការនេះអាចមកដល់ទីតាំងបានណាខ្វះខាតអីនិយាយគ្នាបានបាទត្រាក់ហ្នឹងនេះនេះព្រីដល់ឆ្នាំបាយណាបាទហ្នឹងបាយយើងដាក់នៅគូតតែមិនទៅដាំនៅគូតវិញចាអានេះគេអត់អត់អាចដាំនៅក្នុងឡានកើតទេកន្លែងតកងកើតទេមិនទៅដាំនៅគូតវិញបាទចឹងបងប្អូនយើងឃើញហ៎បាទស្រឡាញ់ពេញចិត្តជាមួយប្រភេទ Wildtrak បាទណាបាទអាចមកដល់ទីតាំងបាននេះបាទនឹងដាក់ពីចងាយទីមើលអានេះបាទខ្វះខាតអីយើងនិយាយគ្នាបានលំមួយក្លៀងបាទតែ15នាទីទេបាទតោះចា Wildtrak ចូលមកច្រើនបងប្អូនណាបាទត្រូវការមកទីតាំងនេះត្រូវហើយបាទណាបាទសិតតែប្រភេទ pick up បាទ023សេនមកជុំបាទណាបាទ តោះចាចង់បងបងដែលគាត់ត្រូវការចង់បានប្រភេទ pick up ហើយសម្រាប់បងបងដែលគាត់មានតម្រូវការចង់វាយដូរវាយដូរបានបងបងអូយហើយអរគុណដល់អតិថិជនដែលបន្តគ្រប់គ្រងរហូតចារហូតដល់លក់ចិត្តអស់ពីឃ្លាំងហើយបងប្អូនអើយចាឥឡូវនេះគឺថាត្រូវការទិញរថយន្តចូលស្តុកហើយគាត់បងបងចង់វាយដូរអាចវាយដូរបានលក្ខខណ្ឌនៅតែបន្តរំលោះចា15នាទីដដែលចាប់ពី35%មកយកឡានជិះតែម្ដងហើយសម្រាប់ឥឡូវនេះយើងមានចូលស្តុកជាមួយនឹងប្រភេទ Hilux Revo V Edition ចាមិនមែនចូលតែមួយគ្រឿងទេខ្ញុំមានរហូតដល់3 4គ្រឿងបងបងអើយចាសម្រុកទិញក៏សម្រុកទិញបងប្អូនសម្រុកមករំលោះក៏រំលោះលុយសុតក៏លុយសុតចាលក់មិនចង់តន់ទេហើយបើថាគៀកចូលឆ្នាំខ្មែរខាងមុខនេះទៀតបងបងគឺត្រូវការរថយន្តយកទៅប្រើប្រាស់អញ្ចឹងសម្រាប់បងបងណាមានតម្រូវការចង់បានជាមួយនឹងប្រភេទរថយន្តនៅក្នុងស្តុកដោយដែលខ្ញុំបានបង្ហាញមិនថាទិញជាលុយសុទ្ធមិនថារំលោះមិនថាបងបងវាយដូរមកទីតាំងនេះមកគឺដឹងតែត្រូវហើយទាំងគុណភាពនិងតម្លៃអញ្ចឹងបញ្ជាក់ជូនបងបងមានតម្រូវការចង់បានជាមួយនឹងប្រភេទ Ford Mazda Rally ចាអាចមកទីតាំងនេះបាន មានឡាន Vigo ដែរទេចាអូយបងសម្លាញ់អើយមានតែ Hilux Revo បង Hilux Revo ប្អូនមាននៅក្នុងស្តុកបងតែបើ Vigo ភាគច្រើនមិនទៅជាមានទេបងចាព្រោះតែឥឡូវនេះ Vigo ជិះនៅក្នុងក្រុងក៏មិនទៅឃើញដែរចាបើថាឥឡូវភាគច្រើនគេប្រើ Hilux Hilux Revo Revo វាមានចាប់ពី018 19អីហ្នឹងហៅ Revo បងតាមបើ Vigo វាអាចឆ្នាំផលិតទៀតទៀត013 014គេហៅ Vigo តាម Vigo ឥឡូវគឺអត់ទាន់មានទេបើមាន Hilux Revo តម្លៃវាមានចាប់ពី30000ដុល្លារជាងឡើងទៅបងបងចាកាន់លុយចូលរួមមុនតែ12000ជាង13000នេះអាចមកយកឡានជិះបានទេបងចាទីតាំងនេះគឺថាស្តុករថយន្តបងបងឃើញហើយតាមដានការ live រាល់ថ្ងៃចាពេញឃ្លាំងហ្មងរហតែប្រឡោះដើរអត់មានទេឥឡូវនេះគឺរៀងស្រឡះហើយណាបងបងហើយបើថាគៀកចូលឆ្នាំខ្មែរខាងមុខតិចទៀតអាចនឹងស្បើយកាន់តែខ្លាំងច្រើនជាងហ្នឹងចឹងបងបងមានតម្រូវការមកឥឡូវមកបងមកឥឡូវមានជំរើសតែបើថាតិចទៀតខ្លាចតែអត់ទៅមានជំរើសបងបងជ្រើសរើសទេលក្ខខណ្ឌរំលោះចូលរួមមុនចាប់ពី35%នៃតម្លៃឡានចាមកយកឡានជិះភ្លាមៗតែម្ដងឯកសារពីសិលឹកតញ្ញាតបានខៅគ្រួសារថ្ងៃនេះញ៉ាអាទិត្យក៏នៅតែរំលោះដកឡានត្រឹមតែ15នាទីដែរចាហើយសម្រាប់ប្រភេទ Wildtrak ខ្ញុំមាន023ខ្ញុំមាន3ពណ៌មានខ្មៅមានសមានពណ៌ទឹកប្រាក់អញ្ចឹងបងបងណាស្រឡាញ់ពេញចិត្តកាន់លុយចូលរួមមុន16000ដុល្លារជាងមកយកជាមួយនឹង Wildtrak 023យកទៅប្រើប្រាស់ option ក៏ទំនើបទីប្រេងក៏តិចចាលក្ខណៈគ្រួសារក៏ត្រូវឬមួយក៏បងបងចុះខាតចុះអីហ្នឹងគឺថាត្រូវ បាទតោះជម្រាបសួរបង ទៅចែកការអត់OK បងចាំក្រុមការងារ ជម្រាបសួរទាំងអស់គ្នាបង ខាត សុខសប្បាយហេងហេងបាទជម្រាបសួរបងចេញមើលបងបាទ មកញ៉ាទឹកបងបងអើយ សុខសប្បាយហេងហេងបងមកពីខាងណាបង បាត់ដំបង អូបាត់ដំបងតែសុខមួយគ្នាបងណាបាទតោះហេងហេងទាំងអស់គ្នាមើលទៅបង បាទ ធានាឲ្យសិនមកជុំអត់បុកអត់ប៉ះធានាទិញចូលវិញ បាទ បាទ បានមកតាំងដល់ ហ្នឹងអរគុណបងបាទណាបាទនៅខាងស្រុកណា បវលណាបវលបវលនេះគៀអាសៀកវិញហ្នឹងបវលគៀអាសៀកអីបាទណាបាទអរគុណបងអញ្ជើញអញ្ជើញមើលបងបើខ្ញុំបើខ្ញុំមកធ្វើសកែហើយនឹងទៅដល់ថ្មគោលវិញបាយមកបវលខាងនេះវិញហើយហ្នឹងហើយ OK អញ្ជើញមើលបងបាទអរគុណបងបាទបាទណាបាទចឹងឲ្យបងប្អូនយើងត្រូវការបាទមកស្ដាមកស្ដាលក់ដាច់ច្រើនមែនតើណាបាទអឺនៅមានអាខ្មៅមួយទៀតគាត់ចង់មើលអាខ្មៅក៏បានដែរតែពេលច្រើនអ្នកបាត់ដំបងសឹកហ្វេនតសឯងលក់តសឲ្យដាច់ តោះចាបងប្អូនយើងត្រូវការយកអឺ V-Edition យកទៅប្រើទៅបងព្រោះ Vigo ឥឡូវនៅ20000ជាងដែរបាទណាបាទខ្វះខាតអីនិយាយគ្នាបានបងប្អូនឃើញទេណាបាទអូយបាទព្រឹកមិញអ្នកប៉ោយប៉ែតក៏មកដល់ហ្នឹងដែរនេះបាទណាបាទប៉ាលីឡៃយើងណាបាទចេញទៅបាត់ហើយបាទអោយ300មិញ02ប៉ុង1បាទហ្នឹងប៉ោយប៉ែតហ្មងបាទណាចំបាទណាបាទព្រំបទូលហ្មងឥឡូវបងប្រុសនេះនៅខាងបាត់ដំបងបវលវិញបាទឯនេះបាទណាបាទវ៉ាល់ត្រាក់មិញណាបងប្អូនយើងបាទតែងតែអាសាស៊ូរ៉ូបាទហើយអាខានដាក់ពណ៌សយូរឥឡូវចូលមកហើយបងប្អូនណាបាទត្រូវការខ្វះខាតអីយើងនិយាយគ្នាបានរួមមួយឃ្លាំងបាទណាបាទ chat ទៅចែអត់កើតអូបើ chat ចូល page អឺបងសៃមុំបងណាបាទអឺចេះទៅបង Telegram ហ្នឹងបងបាទ Telegram 4ខ្សែហ្នឹង add ទៅបាទណាបាទលេខក្រុមការងារចឹងបាទលេខ Telegram 061ក៏បាន067ក៏បាន068ក៏បាន069ក៏បានលេខដូចគ្នាទាំងអស់គឺ55 65 45បាទបាទណាបាទចឹងអរគុណមែនទែនបងប្អូនគ្រប់ត្រូលណាបាទវីដេអូខ្លះទស្សនាតែ2នាក់នេះបានមកទិញដែរបាទចឹងឲ្យបងប្អូនឃើញទេណាបាទតោះមកមកគ្រឿងទៀតវ៉ាល់ត្រាក់ដដែលស្លាកលេខបាទគូគូអានេះគូណាមួយគូពីរគូបាទ55 99 ដាំបាយពីកអស់ តោះចឹងឲ្យបងប្អូនយើងដែលត្រូវការបាទវ៉ាល់ត្រាក់ដែលអាចដាំបាយនៅពូតក្រោយបានបាទនេះ អាចមើ Tracker លមកវិញបាន Vido អឺ XL 023 XL មានបងតែ XL មានថ្មីហ្មងបង Vido បានបងសម្រាប់ Tracker បងយកមកមើលផាន់ភាគឡានជាក់ស្ដែងទៅហើយសម្រាប់អឺ XL ខ្ញុំមាន026ហ្មងបងចាថ្មីរហូតស្លាកលេខទិញអត់តាន់គេទេបងអើយចាគាត់តែចូលស្តុកមិនតាន់លាងទឹកស្អាតស្រួលបួផងអតិថិជនគាត់ចាំតកក់យកទេតែឥឡូវនេះខ្ញុំចូលពីរគ្រឿងជាប្រភេទឡានថ្មីគាត់កេះហ្មងបង បងវាយដូមកមើលផាន់ភាគឡានជាក់ស្ដែងត្រូវយើងដកចេញភ្លាមភ្លាមតែម្ដងចាមាននៅក្នុងស្តុកណាបងបងចា បាទចឹងយក XL ថ្មីខ្លាញ់គោហ្មងទៅបងស្លាកលេខយកមកលាងទឹកទាំងសើមហ្នឹងអត់ទាន់ស្ងួតផងបាទនៅសើមសើមគេយកបាត់ទៀតបាទចឹងបានថាបងប្អូនហើយពេលខ្លះឡានខ្លះកាត់មកគ្រាន់តែថាលាងទឹកអត់ទាន់ស្ងួតទេអានៅទឹកជាប់ដបូលម៉ាស៊ីនណាបាទជាប់ដបូលម៉ាស៊ីនផងជាប់ទ្រុងក្រោយផងតិចតិចដាមដាមហ្នឹងបាទណាគេយកបាត់អត់លឿនមែនតើបាទណាបាទ លេខ5 5599តម្លៃលក់ប្រហែលដែរបងចង់វាយដូ40000ស្ដើងឯងបងចា40000ស្ដើងសម្រាប់5599ពណ៌ទឹកប្រាក់នេះគឺអត់ដែរចូលទេមានមួយគ្រឿងនេះបងបងអើយដូចកំណប់ចឹងបងពណ៌នេះស្អាតឡានវិញបងធានាឲ្យបងទឹកឆ្នាំស៊ីនចាហើយសម្រាប់បងបងដែលគាត់ចង់បានវ៉ាត្រាក់ពីមុន ស្លាកលេខ750,000ឥឡូវនេះខ្ញុំមានជាមួយនឹងពណ៌សពណ៌ខ្មៅនិងពណ៌ទឹកប្រាក់តម្លៃចន្លោះចាប់ពី40000ដុល្លារស្ឡើងឡើងទៅបងវាយដូរយកឡានមកមើលជាក់ស្ដែងបងបងចង់វាយដូរប្រភេទឡាននេះគេដែរបងយកមកចាថោះត្រូវគ្នាយើងអាចនិយាយគ្នាបានចាខ្វះខាតធ្វើប្រហែលធ្វើមលុំមួយឃ្លាំងត្រឹមតែ15នាទីទេអញ្ចឹងសម្រាប់វ៉ាត្រាក់បងបងនៅក្នុងស្តុកបងបងមើល23ខ្ញុំមានពណ៌សពណ៌ខ្មៅនិងពណ៌ទឹកប្រាក់ហើយសម្រាប់បងបងចង់បានជាមួយនឹង026ក៏មានដែរណាបងប្រភេទឡានថ្មីខ្លាញ់គោចាមាននៅក្នុងស្តុកស្រាប់ទាំងអស់បងមើលតដៃជើងបងផ្នែកខាងក្នុងខាងក្រៅគឺធានាទៅលើផិនភាគគុណភាពលះលះបងបងយកទៅគឺដឹងតែប្រើម្ចាស់ដើមទី1ទិញពីក្រុមហ៊ុនហើយយកទៅចំណេញចាសបកកង់ម្ចាស់មុនគេខាបហើយចាស្លាកលេខគេមានហើយគេតុបតែងគេលេងអីហើយបងបងយកទៅចំណេញឯងបងទៅលើការតុបតែងហើយពណ៌ទឹកប្រាក់នេះគឺអត់ដែលមានចូលទេទៅតែមានមួយហ្នឹងឯងបងចាឡានខ្ញុំ Highlander 03 V6 Full OK បងយកមកបងយកមកបងវាយដូខ្វះខាតតមលួមមួយឃ្លាំងចាមកភ្លាមគឺដកឡានភ្លាមភ្លាមហ្មងបងរំលោះតម្លៃទិញដាច់វាយដូតម្លៃដូចគ្នាទាំងអស់អញ្ចឹងខ្ញុំបញ្ជាក់តម្លៃ40000ជាងយើងមានពណ៌សយើងមានពណ៌ខ្មៅហើយនិងពណ៌ទឹកប្រាក់បង023ណាចា តោះបាទអញ្ចឹងឲ្យយកឡានបងមកសិនបាទព្រឹកមិញក៏មានអ្នកយកមកវាយដូដែរបាទណាបាទយក Highlander មកវាយដូ Trend 024ដែរណាបាទមកជួបមួយក្រុមការងារយើងវាយដូកាត់កងគ្នាពេលម៉ោងបាយថ្ងៃត្រង់ម៉ោងម៉ោងប្រហែលម៉ោងអត់ដល់10ណាហ៎កាត់កងម៉ោងស្មានហ្នឹងឯងបាទតន់បាត់បាទណាបាទបាទស្រួលបួលផងបាទតោះអញ្ចឹងអានេះឲ្យវាយត្រាក់បង40000ជាងបាទបាទពុតស្គត់ហើយទៀតបាទ បាទតោះចឹងអាបងប្អូនយើងត្រូវការអាចមកដល់ទីតាំងបានបងណាបាទវាយដូបាទនេះ Highlander យកវាយដូច្រើនមែនតើណាតោះចាបងប្អូនយើងឃើញហើយបាទណាបាទ Wildtrak នៅទីតាំងនេះគឺមានបាទណាបាទអត់ខ្វះទេបាទ XL ក៏មាន XLT ក៏មានបាទហើយមកកណេះបាទណា NX 2ឲ្យតេបាទនេះស្តុកថ្មីបាទមុននោះ C C CD បាទណាបាទមកមកគ្រឿងនេះបាទណាស្លាកលេខ BW វិញបាទតោះបាទស្អាតណាស់បាទចាំបងប្អូនយើងរក NX 2ឲ្យទេបាទណាអាចមើលមកគ្រឿងនេះបានបាទណាបាទពណ៌ទីតានាមអឺដាក់លុយមុន10000ជាងប៉ុណ្ណឹងគឺមកយកឡានជិះអត់ទេ NX 2ឲ្យទេបាទណាបងប្អូនយើងប្រើនៅតែសំចៃបាទដោយសារពុនផ្លូវវាប្រហែលអឺ20ម៉ឺនអេ150,000បាទ150,000បងប្អូនណាបាទចឹងហើយបងប្អូនយើងត្រូវការអាចមកដល់ទីតាំងបានអ100000ទេអូ100000 ពណ៌សពណ៌សតម្លៃ40000ជាងបងពណ៌សបើបងមើល Wildtrak ពណ៌សតម្លៃចន្លោះ46000ជាង47000ជាងបងចាតែពណ៌ទឹកប្រាក់តម្លៃវាចន្លោះតែ44000ដុល្លារជាងទេបងពណ៌ទឹកប្រាក់នេះខ្ញុំបញ្ជាក់តម្លៃហ៎បងហើយបងវាយដូរតម្លៃលក់ទិញដាច់រំលោះដូចបញ្ជាក់ជូនបងអញ្ចឹងតម្លៃដូចគ្នាបងចារំលោះកាន់លុយចូលរួមមុនតុងល្បាក់16000ដុល្លារជាងមកយកឡានតែម្ដងចាទីតាំងនេះបងចង់បានអីមាននឹងបង សម្រុកមកឲ្យបានមុនចូលឆ្នាំខ្មែរបងនៅសល់តែមួយខែជាងទៀតទេបងបងអើយចាហើយបងបងណាដែលគាត់មានតម្រូវការចង់បានជាមួយនឹងប្រភេទ pick up ប្រភេទ SUV ចាប្រភេទឡានឆ្នាំផលិតខ្ពស់ទាបអីមកទីតាំងនេះគឺដឹងតែត្រូវហើយហើយសម្រាប់បងបងថ្ងៃនេះថ្ងៃអាទិត្យក៏នៅតែរំលួតដកឡានត្រឹមតែ15នាទីដូចគ្នាអញ្ចឹងបញ្ជាក់ជូនណាបងទីតាំងនេះមិនថាបងចង់បានប្រភេទឡានថ្មីខ្លាញ់គោឬមួយក៏មកទឹកផ្លាកលេខខ្លាញ់គោអីអាចមកទីតាំងនេះបានចាលក្ខខណ្ឌរំលោះងាយស្រួលកាន់តែលុយចូលរួមមុនចាប់ពី35%នៃតម្លៃឡានមកបងជាប់តែឯកសារពីរសន្លឹកតាក់ញ៉ាំបានផ្លូវគ្រួសារមកភ្លាមដកឡានភ្លាមភ្លាមហើយឡុងសើនេះខ្ញុំមាននៅក្នុងស្តុកមាន08ឡើង015និង09ឡើង021ចានិយាយទៅតម្លៃល្អមែនតើបងចាឡាននិយាយរួមទៅនៅតែនិយមប្រើហើយសំខាន់ណាស់បងផ្នែកខាងក្នុងដោយប្រភេទឡានกระดาษកូនចង់បងថ្មីមែនតើស្បៃពុកកម្រាតាប់ឡូកម្រាជើង VIP គឺគេដាក់ឲ្យរួចជាស្រេចហើយចាកាន់តែលុយចូលរួមមុនមកបងចាមានតាម13000ដុល្លារជាងមកយកជាមួយនឹងប្រភេទ Land Cruiser យកទៅប្រើប្រាស់បានហើយបងប្រភេទឡាននីមួយៗកាត់ចូលមកតតលះតតគុណភាពមិនមែនឡានឡើងឡានសើឡានបុកទេអត់ទេណាបងបញ្ជាក់ជូនកន្លែងហ្នឹងចង់ទិញលុយសុទ្ធរំលោះវាយដោគឺខ្ញុំជម្រាបតម្លៃដូចគ្នាទាំងអស់ចានៅឡាននៅក្នុងស្តុកបងបងចង់មើលអីអាច comment បានហើយទីតាំងនេះបងបងឃើញហើយបងប្រភេទឡាននីមួយៗគឺលក់ផ្ដោតទៅលើគុណភាព Mazda ប្រហែលបង Mazda មានបងសម្រាប់ Mazda ខ្ញុំមាន pick up ខ្ញុំមានជាមួយនឹងប្រភេទ sedan ចាបងបងមើល Mazda ប្រភេទ sedan តម្លៃ20000ស្ដើងតែបងបងមើល pick up ខ្ញុំមានពី016រហូតដល់020គត់បងចាតម្លៃអាចចន្លោះ20000ជាងរហូតដល់30000ស្ដើងបងសម្រាប់ Mazda ណាប្រភេទ pick up ចាចង់ឡាននៅនេះបងបងណាដែលគាត់ឆ្លាញ់ពេញចិត្តចាកាន់តែលុយចូលរួមមុនមកមកដកឡានមកដកឡានហ្មងអត់មានត្រូវការសាំញ៉ាំញ៉ៃញ៉ៃទេបងបងចាមកដល់ទីតាំងនេះអត់មានគ្រឿងហាបងកក់សិនរំលួតដឹងលទ្ធផលសិនមកអត់ដឹងក្បាលដឹងកតុយគឺអត់ទេណាបងមកដកឡានមកដកឡានបញ្ជាក់ទាំងតម្លៃកូនគូលុយចូលរួមមកដកឡានតែម្ដងអញ្ចឹងបងបងមានតម្រូវការមកថ្ងៃអាទិត្យដកឡានថ្ងៃអាទិត្យមកថ្ងៃបុណ្យថ្ងៃទៀនគឺនៅតែដកឡានបានត្រឹមតែ15នាទីដូចគ្នាចា បាទតើចាំបងប្អូនយើងឃើញហើយបាទណាបាទទីតាំងនេះគឺមានឡានច្រើនដល់ Mazda អតិជនអ្នកនៅខាងបាត់ដំបងខាងកវលពុំមើលហ្មងណាបាទជាមួយគាត់មើលហើយសិននោះពីរគ្រឿងដាក់គាត់មើលទាំងពីរក៏ប្រឆេះទាំងពីរហ៎បងបាទនៅនេះពីរគ្រឿងហ្នឹងគឺបាទណាបាទគាត់ដឹងតែយកមួយហីបាទណាបាទ រីកអើយបើ តោះចឹងខ្ញុំសុំបានដាក់ជួរខាងមុខបាទប្រភេទ V Edition Edition ណាបាទណាបាទស្លាលេខភ្នំពេញអាកម្ពុជា Oh my god English ពណ៌ជាច្រើន មកចឹងតោះបាទស្អាតមែនតើណាបាទចឹងមកគ្រឿងនេះលក់តម្លៃត្រឹមតែបាទ30000ដុល្លារជាងទេបាទចឹងបងប្អូនយើងត្រូវការប្រភេទ pick up បាទណាបាទដែលស៊ីប្រេងតិចហើយសំចៃហើយភាគច្រើនបងប្អូនយើងទិញ V Edition គាត់យកទៅបិទតែមឬក៏ឡើង rally បានហើយសល់លុយ10000ដុល្លារទៀតបាទ V Edition គឺជាក្រុងឆ្អឹងបាទសាក់ស៊ីបាទស៊ីឡាំងម៉ាស៊ីនជាមួយនឹង rally គឺតែមួយទេគ្រាន់តែថា V Edition បាទណាបាទ7កាងមិនសូវកាចបាទណាបាទ smart key បាទណាបាទអឺអីចុចកៃចុចមានបាទកៃចុចមានតែរក្សាកន្លងមួយបាទណាបាទអឺគេទៀតបាទណាបាទ speaker JBL អត់មានទេបាទណាបាទបន្លែង sport ក៏អត់មានដែរបាទណាបាទចឹងដកភាពទំនើបចេញបាទហើយកាមេរ៉ាមុខនិងកាមេរ៉ាសងខាងគឺអត់មានទេបាទណាបាទ ចាបងប្អូនយើងត្រូវការអាចមកដល់ទីតាំងនេះបានបាទបាទតោះក្រៅពីហ្នឹងក៏យើងមានប្រភេទបាទណាបាទនៅខាងនោះដូចជា Trendry បាទណាបាទឆ្នាំផលិត2026នេះក៏តំតែមកដែរបងប្អូនជំរឿនឹងនៅបានមួយថ្ងៃទេបាទណាបាទតោះឥឡូវកំពុងដាក់ Trendry ដោយសារ Trendry តំតែបង្ហាញឲ្យមិនសើមិញណាបាទអញ្ចឹងយើងនៅត្រឹម pick up សិនទៅបាទអញ្ចឹង pick up ខ្ញុំបញ្ជាក់ជូននៅខាងក្រោយនេះអានេះប្រភេទ V Edition ឆ្នាំផលិត2000បាទណាបាទ25បាទណាបាទបន្តមកទៀតបាទណាបាទបងសូផាតបាទណាបាទឆៃគីមបងណា NX 200T 016ប្រភេទបាទណាបាទ Sport បាទ Sport បងណាបាទ Sport ដូចជាមានបងបាទណាបាទតែយក017ទេបាទបើ16ខ្ញុំមានអឺពណ៌ខ្មៅក្រដាសពូនវិញបាទ15បាទណាបាទ15អូ16 Sport មួយទៀតដូចជាពណ៌ទីតានាមបាទមានទីតានាមមួយទៀតបាទណាបាទចាហ្នឹង Sport ដែរតាបងបាទតោះឥឡូវយើងទៅប្រភេទ NX 200T បាទណាបាទ CD នេះមួយទៅបាទ CD នេះ Sport ដែរ តោះបងចូលដល់ NX 200T ចា016ក៏មាន015ក៏មាន017ក៏មានដែរបងបងចាសម្រាប់លេខស៊ីបងអើយនិយមប្រើមែនតែនហើយនៅក្នុងស្តុកខ្ញុំមានរហូតទៅដល់3ពណ៌ចា15 16 17តម្លៃយើងមានចាប់ពី30000ជាងចាហើយសម្រាប់ឡានបងបងទិញប្រយ័ត្នតិចបងឡានបើសិនជាផិនភាកគឺខ្ញុំធានាជូនបងទៅលើគុណភាពចា option NX 200ទេទំនើបមែនតើបង015 16អត់ចាញ់ឆ្នាំផលិត2025 26ទេបាច់បែកវិញនិយាយពីថាធ្ងន់ហ្មងបងចាហើយ option ទំនើបទៀតហើយមើលផ្នែកខាងក្នុងបងដូចប្រភេទឡានក្រដាសពន្ធថ្មីអញ្ចឹងបង Camry XLE 07អូយបងបងសម្រាប់ Camry ខ្ញុំនៅតែ LE ហើយនឹង Hybrid ទេបងសម្លាញ់ចាសម្រាប់បងបងណាដែលគាត់ស្រឡាញ់ពេញចិត្តជាមួយនឹងប្រភេទ NX 200ទេខ្ញុំមាន3ពណ៌បងហើយមកមួយគ្រឿងនេះចាគុជ3ទឹកបាញ់ចង្គៀងពណ៌អសតែតម្លៃចូល40000ជាងហើយបងចាពីមុនតម្លៃ50000ជាងឯងផ្លាកលេខឥឡូវគិតតែ40000ជាងទេធានាផិនភាកទៅតែមេឡានបងចាម្ចាស់មុនគឺគាត់ទិញពីខាងខ្ញុំវាយដូរខាងខ្ញុំបងហើយសម្រាប់ឡាននីមួយៗបងបងចង់ទិញជាលុយសុទ្ធរំលោះវាយដូរគឺតម្លៃសមរម្យដូចគ្នាមកគ្រឿងនេះបងកាន់លុយចូលរួមមុនស្ទង់លបាក់ត្រឹមតែ15000ដុល្លារជាងមកយកជាមួយនឹង NX 200ទេបងចាហើយស្បែកពុកខាងក្នុងឈរីហើយសម្រាប់ឡាននីមួយៗបងបងកាត់មកនិយាយពីថាគុណភាពលះលះមែនតែនហ្មងបងចាអត់ចាញ់ប្រភេទឡានក្រដាសពុនថ្មីហើយបើថា option អត់ចាញ់ឆ្នាំផលិតខ្ពស់ខ្ពស់ទំនើបទំនើបទេណាបង25 26ហ្នឹងគឺថាអត់ចាញ់គ្នាទេចាហើយសម្រាប់បងបងណាមានឡានត្រូវការវាយដូរអាចវាយដូរបានបងពណ៌សនេះបងពណ៌សអូតាចាំជុំគ្នាតបងរុនតបងបងណាដែលគាត់ចង់បានជាមួយនឹងប្រភេទ NX 200ទេចង់បានស្លាកលេខមានស្លាកលេខចង់បានក្រដាសពុនមានក្រដាសពុនពណ៌សនេះ017ពេញហ្មងបងពេញទាំងឆ្នាំហើយពេញទាំង option ទៀតចាកូដ3ទឹកបាញ់ចង្គៀងបតង់ចុច5ខាងក្នុងឈរីចាប្រភេទ S Sport បងនិយាយរួមទៅបានមកគ្រឿងនេះនិយាយពីថាបងបងយកទៅគឺចំណេញពីមុនតម្លៃ750,000ស្លាកលេខណាចាឥឡូវនេះតម្លៃពិសេស40000ដុល្លារជាងកាន់លុយចូលរួមមុន15000ជាងមកយកឡានជាឥឡូវបងចាហើយសម្រាប់បងបងណាដែលគាត់ចង់បានជាមួយនឹងលុយស៊ីខ្ញុំមាន OX 300 330 350 400X 450X ចា XS NX គឺមាននៅក្នុងស្តុកហើយសម្រាប់350ក៏ខ្ញុំមានដែរណា016បងរូបរាងក្រមឆ្អឹងអីនិយាយទៅស្តៀងជាមួយនឹង NX 200T ដែរគ្រាន់ថា350 016មើលទៅវាកាចវាលះតែស្អាតដូចគ្នាចាស្រឡាញ់ពេញចិត្តបងបងកាន់លុយចូលរួមមុន15000ជាងជាមួយនឹងប្រភេទ NX 200T ពណ៌សចាសខ្មៅហើយនឹងទីតានាមបងមកមើលមួយណាក៏បានដែរមាននៅក្នុងស្តុកហើយបងបងមានជំរឿនអាចជ្រើសរើសពណ៌ក៏បាន option ឬមួយក៏បងបងចង់បានជាមួយនឹងប្រភេទឡានដែលស្អាតគុណភាពមកទីតាំងនេះតម្លៃក៏សមរម្យ VD សិនតម្លៃពេញប្រហែលបង VD សិនតម្លៃពេញ30000ជាងបងខ្ញុំមាន025 26បងកាត់ចូលមកផ្លាកលេខបងហើយតំកាត់មកម្សិលមិញឯងមាន3ពណ៌បងសខ្មៅប្រផេះចាសម្រាប់ប្រភេទ VD សិនបងចាំតិចទៀតចាំទៅបង្ហាញហើយបងមាន BYD តម្លៃមិនដែរបងមានបងតម្លៃ BYD ក៏មានចាមាន Seal 5មាន Seal Lion 5មានទាំងអស់បងបើបងទម្លោះកាន់តែ8500អាចដកជាមួយនឹងប្រភេទ Seal 5តែបើបងចង់បានជាមួយនឹង Seal Lion 5កាន់តែ11500មកយក Seal Lion 5បងមានទាំងអស់បងឲ្យតែបង comment ទីតាំងនេះអត់ខ្វះទេបងឡានមានជំរើសឲ្យបងជ្រើសរើសច្រើនគុណភាពបងមើលជាក់ស្ដែងបងកុំឲ្យខ្ញុំចេះតែនិយាយព្រោះខ្ញុំ live រាល់ថ្ងៃ ដើម្បីឲ្យបងដឹងពីគុណភាពដឹងពី option ដឹងពីការប្រើប្រាស់បងបងមិនទាន់មានតម្រូវការទិញឥឡូវក៏បងបងអាចជួព័ត៌មានបានដែរទីមួយគឺបងដឹងព័ត៌មានដឹងប្រភេទឡាន option ឡានចាគុណភាពអីជាក់ស្ដែងហើយនេះបង comment សួរតែមួយទេតែដែលដាក់បង្ហាញជូនបងមួយគ្រឿងទេលោកអើយចាសួរតែមួយទេតែ3 4គ្រឿងមានប្រមាណបង្ហាញទាំងអស់ស្រឡាញ់ពេញចិត្តមួយណាមើលមួយហ្នឹងចង់បានផ្លាកលេខក៏បានចង់បានក្រដាសពុនក៏មានដែរបងហើយចាំតិចទៀតចាំខ្ញុំទៅបង្ហាញជាមួយនឹង V Edition ហើយចាប់ V Edition ទៅជាមួយនឹង BYD បងស្រឡាញ់មួយណាអាច comment បានមាន Seal 5មាន Seal N5 បង មកតអនិច200ទេក៏ដាក់ជូនបងច្រើនហើយបាទឥឡូវយើងទៅប្រភេទ V Edition បាទណាបាទអឺ025មុនជីបាន10000គីឡូអានេះ30000ជាងនេះណាបាទ Hilux Revo បាទ V Edition បាទតោះចាបងប្អូនយើងត្រូវការអាចមើលមកគ្រឿងនេះបានណាបាទអានេះថ្មីបងគាត់ជីតិចដែរទេបាទណាបាទហើយបងប្អូនទិញក្រោយគឺចំណេញបាទណាបាទមួយគាត់ខាតហើយបាទណាបាទហើយគាត់តបតែងគាត់ UV អីហើយកំងលេខអីហើយបាទណាបាទហើយលេខនេះបើយើងគិតទៅអត់មានជាឈ្មោះណាគេទេបាទបាទនេះគាត់ជាពាក្យបាទណាបាទភាសាអង់គ្លេសធម្មតាបាទណាបាទបើយើងគិតទៅតំណងដែរបាទណាបាទអញ្ចឹងបងប្អូនយើងអាចមើលមកគ្រឿងនេះបាន30000ដុល្លារជាងបាទតោះ Hilux Revo បាទ Rally 025បាទតម្លៃពេញតែ30000ដុល្លារជាងទេឲ្យលុយមុន10000ជាងប៉ុណ្ណឹងគឺមកយកឡានជិះហើយបាទបងអូតូរ៉ៃបានណាបាទអូ Toyota រ៉ៃមែនបងរ៉ៃដូចជាអត់ទាន់មានទេ HRT 015មានបងណាតម្លៃ20000ដុល្លារជាងបងម៉ាក់សេពេជ្រពណ៌សបាទសុំបាញ់រូបបងវិធី020ពណ៌សគេពងមើបងបងបងម៉ាណែតបងណាបាទគេពងមើបងបាទ Thunder នេះគេពងមើអ្នកនៅខាងបាត់ដំបងស្រុកបវលគាត់កំពុងតែមើលបាត់អីបងបាទសង្ស័យតែត្រូវឥឡូវហើយបាទពូដាក់3គ្រឿងឲ្យគាត់មើលបាទតែក៏ Road Thunder ដែរបាទបាទគឺមាន Eclipse ដែរណា Eclipse មានពណ៌ខ្មៅ20000ដុល្លារស្ដើង016បាទតោះចាខ្លីៗជាមួយប្រភេទបាទណា Hilux បាទ Revo បាទណាបាទប្រប៉ុណ្ណឹងបាទណាបាទយើងទៅបន្ទាប់ទៀតបាទយើងទៅរកប្រភេទបាទណាបាទ BYD Seal 5និង Seal Lion 5ជូនបងប្អូនយើងទាំងអស់គ្នាតោះអញ្ចឹងមកហើយបាទណាបាទតែដើរតាមនេះវិញទៅបាទគឺអូខាងនេះជាប់គេរៀបឡានមកមកនេះវិញបាទតោះជើងអើយជុំយើងចុះណៃណានេះតោះបាទ បាយទៀត តែបងប្រុសបងស្រីមិញគាត់មើលមកស្ដាយស្ដាយទៅក្រោយលើមុខវិញដដែលបាទតោះតោះនេះ BYD ណាបាទបងប្អូននៅ BYD ត្រូវឲ្យកាន់លុយមុន8500សម្រាប់ Seal 5ពណ៌សពណ៌ខ្មៅហើយកាន់លុយ11500ដុល្លារសម្រាប់ Seal Lion 5សាតោះចាំបងប្អូនមើលមើលស្រឡាញ់ចិត្តអត់នេះបាទនេះពណ៌ខ្មៅបងណាបាទ BYD ចង់បានប្រភេទបានណាបាទអគ្គិសនីសុទ្ធក៏មានដែរ BZ3X បាទ EZ 6ឯនិង EZ 6បាទចឹងមានទាំងអស់បងប្អូនណាបាទអាចមកដល់ទីតាំងនេះបានបាទបូវធីបាទណាឈុន E បាទណាក៏រោ Hilux Revo បាទណា Revo មានបងណាតែដូចជា17បងពណ៌សកាត់ចូលម្សិលមិញមើលខ្ញុំ check មើលសិនមើលតែថា25 26បាទមកដល់មើលត្រូវដកចេញបានភ្លាមតែម្ដងបាទណាបាទ បាទអញ្ចឹងអានេះ BYD បង BYD ណាបាទ BYD ក៏បងប្អូនយើងនៅនិយមជិះដែរឥឡូវនេះតែអ្នកខ្លះគាត់ជិះបាន10000គីឡូ20000គីឡូឯដែរណាបាទតោះ BYD បាទណាបាទរូបរាងស្រស់ស្អាតមែនតើគួរស្រឡះទលាយគឺប្រភេទ BYD Seal Lion 5បាទហ៎ពោះផុតពីដីបាទស៊ីប្រេងតិច100គីឡូស៊ីត្រឹមតែបាទណា4លីត្រជាងទេ បាទហើយមកខាងនេះបាទបាទ BYD ដូចគ្នាបាទ Seal 5នឹងដាក់8500ដុល្លារប៉ុណ្ណឹងគឺ1ដុល្លារជាងបាទអានេះបើយើងត្រូវការដាំបាយអីណាបាទអាចយកបាទភ្លើងចេញមកក្រៅវិញបានណាអែមបាទដូចតែ BYD Seal N ដែរបាទបាទនេះ Seal 5ចូលរួមមុន8000ជាងប៉ុណ្ណឹងគឺ1ដុល្លារជាង ដើម្បីនឹងគូតឡាន បាទចឹងមានប្រើអគ្គិសនីទៅទេក៏បានបើអគ្គិសនីលេខសាំងក៏បានដែរបាទផ្នែកក្នុងក៏តលាយដែរបាទណាតែសំចៃដែរហើយឡានឆ្នាំផលិតពោះពោះចឹងបងប្អូនយើងបាទណាបាទ ប្រើអត់បារម្ភរឿងការជួសជុលដឹងតែជិះណាបាទជាពិសេសបនទៀនបងប្អូនយើងមិនសូវចង់ឲ្យឡានខ្លួនឯងខូចទេដឹងតែចូលអង្គុយគឺជិះចេញទៅតែម្ដង pick up 25មួយណាល្អបងហ៊ួនសៀកមេងបាទណាបាទ pick up តម្លៃ25,000ត្រូវទេបង pick up តម្លៃ20,000ស្ដើង Mazda 010 6ពណ៌ខ្មៅ Eclipse ទៀតបាទអាហ្នឹងចន្លោះប៉ុណ្្នឹងហើយបងណាអញ្ចឹងអាហ្នឹងតម្លៃ20000ព្រម25,000ទៀតបងឬក៏មួយទៀតបាទណាបាទបាទណាបាទយើងមានតារ៉ូបាទណាបាទតែបន្ថែមលើហ្នឹងបន្តិចបានបាទ V Edison ហើយឃើញទេបាទអញ្ចឹងមានចន្លោះប៉ុណ្្នឹងបងណាបាទពណ៌ខ្មៅតែសុំជពាក់សិនបងណាបាទអត់បានបាញ់រូបទេបងហើយបាទយកលាងទឹកបាត់ហើយបាទណាអញ្ចឹងបងប្អូនយើងដែលត្រូវការបាទណាបាទអាចបាទណាបាទដល់ទីតាំងបានបងណាបាទ បាទអញ្ចឹងអាខ្លីៗជាមួយ BYD ប៉ុណ្ណឹងបាទយើងទៅ pick up បន្តទៀតណាបាទ pick up អូ pick up ឥឡូវចេះបងនេះបាទ នេះខ្លាញ់គោបងខ្លាញ់គោ ខ្ញុំទៅដាក់ EZ6 មួយទៀតផ្លេច EZ6 តោះ EZ6 បាទបាទ បងយកតែឡានតែខ្ញុំកាត់កងមកពីខ្ញុំមើលតែខាំលើចឹង នេះចង់ផ្លេចមកចូលចូល BYD ហើយយើងចូលមក model ដែលបងប្អូនយើងប្រើនៅក្នុងរាជធានីភ្នំពេញយើងច្រើនមែនតើអ្នកដែលធ្វើដំណើរត្រឹម20 30គីឡូក្នុងមួយថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍នេះត្រូវហើយអញ្ចឹងថ្ងៃអាទិត្យយើងបញ្ចូលភ្លើងចោលឲ្យពេញទៅជីទៅថ្ងៃច័ន្ទដល់សៅរ៍ល្មម20 30គីឡូមានអស់ប្រហែលបាទហ្នឹងបាទតោះកប់សេរីបាទបាទនេះប្រភេទ EZ6 បាទ EZ6 ខ្ពស់ស្លាស់ទលាយហើយ EZ6 ខ្ញុំប្រាប់ការ design មកគឺធ្វើរូបរាងបែកជ្រែកខ្យល់ដូចគ្នាអត់ចោលទេ Mazda បាទណាបាទហើយកង់គេច្បាមល្អបាទហើយក៏ឃើញរត់ច្រើនដែរបាទនៅលើផ្លូវឥឡូវណាបាទអញ្ចឹងប្រភេទ EZ6 អាចមើលមកគ្រឿងនេះបានទៅក្រោយនោះ BYD ដែរអឺ Toyota បាទបាទ Toyota BZ3 អឺ 3X ហើយបាទ025ចាបងប្អូនយើងរកប្រភេទអគ្គិសនីអាចមកទីតាំងនេះបានបាទអានេះ14000ជាងដកឡាន EZ6 នេះណាបាទពណ៌ស៊ីម៉ងបាទកង់ធំងាយស្រួលរត់បាទណាបាទ option ទំនើបបើកដំបូលកាមេរ៉ា360បាទណាសំចៃមែនតើបាទតោះចាមកខាងនេះទៀតបាទណាបាទយើងមករកប្រភេទបាទណាបាទរថយន្តបាទឆ្នាំផលិតខ្ពស់ខ្ពស់ទៀតបាទមាន016មាន023គឺយើងមកដល់បាទណាប្រភេទ MG បាទ MG ហើយនឹង Lexus RX 350នេះតោះអញ្ចឹងបងប្អូនមកមើលឆ្លាញ់ពេញចិត្តអត់បាទណាបាទនេះ023ណាបាទតម្លៃ20000ជាងហ្នឹងបងបងតែក្រោយនោះទៀតមាន MG មួយគ្រឿងទៀតបាទយើងហៅថាប្រភេទបាទណាបាទ024អាតោះតើបងប្អូនយើងរកបាទ MG មកទីតាំងនេះមានច្រើនបាទអញ្ចឹងមកខ្ញុំបញ្ជាក់ឲ្យបាទណាបាទ Seal5 បាទណាបាទ Seal5 តោះបងកាន់លុយតែ8500ដកឡានបានហើយបងបាទអ្នកដែលខូច CBC ហើយនៅតែចង់បានឡានខ្លាញ់គោយកទៅជិះអ្នកក៏វទីមាននិយាយបានបាទណាប្រភេទ B by D នេះបាទអ្នកដែលមាន Cruze 10មាន3រសាមាន Highlander អាចយកមកវាយដូរមួយពួកខ្ញុំបានបាទឡានរបស់បងប្អូនពួកខ្ញុំទិញក្នុងតម្លៃខ្ពស់សឹងតែបងប្អូនលក់ក្រៅឲ្យបានខ្ពស់ដូចពួកខ្ញុំទេបាទណាចឹងបងប្អូនយើងត្រូវការបាទណាបាទដល់ទីតាំងនេះត្រូវហើយ តម្លៃពេញ បាទណាបាទអ្នកខ្លះយកកាមេរី07ទៅវាយដូរបាទណាបាទមិនយកទៅវាយទៅលក់ណាបាទលក់ไปខ្លះបាន14000 15000យកមកពួកខ្ញុំបាន16000ឃើញទេបាទខ្ញុំទិញខ្ពស់ជាងគេ1000ទៅ1500ដុល្លារអញ្ចឹងក៏ងាយស្រួលបងប្អូនយើងដែរបាទណាបាទយកមកទីតាំងនេះងាយស្រួលអញ្ចឹងបាទតោះបាទនេះប្រភេទព្រុសបាទណា012ទៅក្រោយទៀតព្រុសទៀតបាទណាបាទនេះ012 013ទៅក្រោយទៀតហើយនឹង08បាទបាទពាក់កណ្ដាលគូអសម្រាប់ព្រុសបងប្អូនការលុយចូលរួមចាប់ពី4000ដុល្លារជាងឡើងទៅប៉ុណ្ណឹងគឺមកយកឡានជិះខ្វះខាតអីនិយាយគ្នាបានរួមមួយឃ្លាំងផ្ទាល់តែ15នាទីទេឯកសារយកតែ2សន្លឹកទេបាទហើយមកថ្ងៃអាទិត្យនេះដកឡានថ្ងៃអាទិត្យបងប្អូនណាបាទអត់មានឲ្យបងប្អូនយើងត្រូវរងចាំទៅថ្ងៃច័ន្ទបានមកដកឡាននេះសិនសារៈនៅភ្នំពេញមកយប់អីអត់ទេណាបាទអញ្ចឹងរោលក្ខខណ្ឌនេះគឺចំណេញពេលទាំងអស់គ្នាកុំឲ្យខាតពេលអស់សហុយច្រើនណាឈ្នះបាទសារៈនៅភ្នំពេញបាទណាសារៈទស្សនៈហូបបាយព្រឹកបាយល្ងាចបាយយប់ជប់លៀងទៀតកាន់តែយូរមើលត្រូវដកចេញមើលត្រូវដកចេញបាទងាយស្រួលកន្លែងហ្នឹងបងប្អូនណា ចាបងប្អូនយើងត្រូវការបាទណាបាទប្រភេទបាទរថយន្តបាទណាបាទអ្នកគ្រូសាសាំងទីសេរីមកសុទ្ធមកទីតាំងនេះត្រូវទេបាទ តោះ BYD មានផ្លាកលេខអត់បង BYD ខ្ញុំមានប្រភេទឡានថ្មីបងសម្រាប់ BYD ហ៎បងចា BYD ខ្ញុំមានជាមួយនឹង Seal 5ហើយនិងប្រភេទ Seal Lion 5បងប្រភេទឡានថ្មីបងសម្រាប់ទីតាំងនេះណាចាបើបងទម្លួអីកាន់លុយចូល ស្គាល់ហើយជម្រាបសួរបង បាក់ចន្លោះ10000 បាទស៊ីនមកជុំមកទៅកាន់មកតើ ដកឡានបាន បាទចេញមើលសិនបងជម្រាបសួរបងបាទចេញមើលបង អូយបងអើយឡាននៅក្នុង យល់នេះ ស្តុកនិយាយរួមទៅបង សល់លុយ ខ្ញុំបញ្ជាក់ទាំងតម្លៃហើយសម្រាប់ 30 ប្រភេទឡាននីមួយៗបងចា អ ឲ្យបងត្រួត ចេះ ពិនិត្យ លុយលើ មើល តិច ជាក់ស្ដែងហ្មងតើមើល330បងលុយចិត្តគ្រប់ហើយ OK បង330មានបងចាសម្រាប់330ខ្ញុំមានពណ៌ទឹកមាសបងតម្លៃខ្ញុំមានចាប់ពី10000ជាងឡើងទៅបងសម្រាប់330ចានិយាយរួមទៅឡានបងបងណាដែលគាត់ឃើញគាត់ដឹងហើយទៅលើគុណភាពតម្លៃសមរម្យហើយរំលោះងាយស្រួលទៀតកាន់តែ6000ជាង7000មកយកជាមួយនឹងប្រភេទ Lexus ក៏បានចាខ្ញុំមាន300 330 400X ចា 450X បងបងសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងប្រភេទ Lexus ហើយ BYD ខ្ញុំមានប្រភេទឡានថ្មីបងចាកាន់តែ11500ដកជាមួយនឹងប្រភេទ Seal 5ហើយបងបងចង់បានជាមួយនឹងប្រភេទ Seal 5កាន់8500ដកឡានភ្លាមភ្លាមតែម្ដងជាប់តែឯកសារពីរស្លឹកទេបងចាហើយមកឥឡូវនេះដូចខ្ញុំនិយាយដដែលដដែលចឹងបងមកមុនចូលឆ្នាំចាបងបងមានជំរើសជ្រើសរើសច្រើននៅសល់តែមួយខែទៀតទេដល់ចូលឆ្នាំខ្មែរហើយអញ្ចឹងបងបងដែលគាត់ចង់បានប្រភេទឡានស្អាតគុណភាពអាចមកមើលនៅទីតាំងនេះថ្ងៃនេះថ្ងៃអាទិត្យក៏នៅតែរំលោះដកឡានបាន15នាទីដូចគ្នាចឹងបងបងដែលគាត់ចង់មើលអីបងបង comment មកបងមិនបាច់ថាអត់មានតម្រូវការផងអត់ហ៊ានសួរសួរមកបងដឹងពីគុណភាពប្រភេទឡាន option ឡានចាចឹងពេលដែលបងមានតម្រូវការបងអត់ចាំបាច់សួរអីច្រើនទេមកមើលឡានត្រូវមកជុំដកចេញភ្លាមភ្លាមតែម្ដងចាលក្ខខណ្ឌរំលងងាយស្រួលឡើងដើមពេលណាក៏បានបងផ្ដាច់ពេលណាក៏បានរក្សាការសម្ងាត់ជូនបងប្អូនតែម្ដងតោះ បាទអញ្ចឹងបងប្អូនយើងបានឃើញហើយបាទប្រភេទ330មកបង្ហាញជូនច្រើនមែនតើតោះយើងមកបន្តទៀតហើយបាទនេះព្រុសបាទព្រុសម្ដងបាទនេះព្រុសបាទសំ10សំ12បាទនេះចូលរួមមុនចាប់ពី6009ទៅ7500ដុល្លារបាទបាទប៉ុណ្ណឹងគឺបានអាចយកឡានទៅប្រើប្រាស់បានហើយបាទណាបាទខ្វះខាតអីនិយាយគ្នាបានរួមមួយឃ្លាំងផ្ទាល់ហើយខាងនោះបាទខាងបាត់ដំបងនៅស្រុកបវលកំពុងតែមើលម៉ាស្ដាទៅឥឡូវពួកវិឆេគាត់មើល3គ្រឿងណា ហើយព្រឹកមិញក៏ចេញ Trendry 024បងប្អូនស្រាក់លេខម្សិលមិញ0707គេយកមិញហើយ XF ចែអូបងបងពិសិដ្ឋយុទ្ធបាទណាបាទមានសួស្ដីបងសិតចា OK សួស្ដីបងណាបាទតោះបងនុតកំពង់ស្ពឺបាទណាបាទអញ្ចឹងបងនៅកំពង់ស្ពឺណា KPC នោះបងណាកាមេរី07កំពង់ស្ពឺកំពង់ចាមបងបាទតោះទាំងកំពង់ឆ្នាំងអីអូទៅដល់កំពង់ឆ្នាំងទៀតអីបាទតោះអញ្ចឹងឥឡូវយើងខ្លីៗជាមួយប្រភេទ330ប៉ុណ្ណឹងទៅរក XS XS សល់2គ្រឿងតែឡានស្អាតទាំងពីរអត់បុកអត់ប៉ះទាំងពីរបាទណាបាទអឺអ្នកជិះ XS ពេលខ្លះគាត់ងាកទៅបាទអើជិះ Pro 010គាត់អាចងាកទៅ XS 010ដែរដោយសាររង្វង់កង់ Lexus គឺធំជាងដោយសារតែ option វាទំនើបជាងបងប្អូនឃើញណាបាទកាមេរ៉ាក្រោយក៏មានហើយកៅអីក្តៅក៏មានកៅអីត្រជាក់ក៏មាន memory seat ក៏មានបាទណា smart key ក៏មានហើយម៉ាស៊ីនជាក់ក្រោយត្រជាក់ខ្លាំងមែនតើប្រព័ន្ធទប់លំនឹងប្រព័ន្ធគ្រឿងក្រោមបាទគឺខ្វាត់ខ្វែងដែលរត់គឺនឹងមែនតើបាទបាទនេះគឺ HS 250H តម្លៃ20000ដុល្លារតិចទេតែក្រដាសពន្ធថ្មីណាមិនមែនស្លាកលេខទេណាបាទចាបងប្អូនយើងអាចមើលមួយគ្រឿងនេះបានបាទមកមើលទាំងពីរក៏បានដែរបងសិតចិត្តចិត្តទេណាបាទនេះតោះលេខស៊ីបាទណាបាទ HS 250H បាទស្អាតណាស់បងមួយគ្រឿងនេះណាបាទនេះពណ៌ខ្មៅក្រដាសពន្ធថ្មីបាទណាតោះនេះ20000ស្ដើងឯងបងបាទបាទចាបងប្អូនយើងឃើញហើយបាទបាទស្អាតមួយគ្រឿងនេះណាបាទ HS អានេះ option ធម្មតាទេបាទបាទអេបងប្អូន HS 250H វាមានច្រើន option អានេះយើងមើលទៅដូចជា option ធម្មតាយើងហៅថា base option ណានេះតែជាក់ស្ដែងគឺចកោតនេះគឺចកោត electronic ពេលបច្ឆេះគឺវាលូតចេញមកហើយនេះមាន memory seat គិតទៅអានេះអត់យល់ពី option វាដោយសារតែអានេះមើលទៅរៀងលើសគេបន្តិចជាទូទៅខ្ញុំជួប HS 250H ខ្លះបើអត់មានអេក្រង់កដាលទេចកោតនេះគឺទាញដៃដូច Approved 0708តែចកោតអានេះមានប្រើ electronic ណាប្រើកុងតាក់បជាពេលបច្ឆេះគឺលូតចេញមកតែមានអាខ្លះទៀតបច្ឆេះអត់លូតចេញមកឯងបាទហើយមានអាខ្លះទៀតមាន memory seat បាទណាបាទតែអានេះមានណាបាទហើយខ្លះទៀតក៏អត់ដែរ option បែបនេះខ្លះអត់មានអានេះទេនេះអត់មានអ្វីគ្រាប់នេះទេណាតែឡាននេះយើងពិបាកនិយាយដែរដោយសារអី វា option មកទៅធម្មតាតែមាន memory seat ហើយនិងចង្កូត electronic បាទណាអញ្ចឹង HS 250H បើបងប្អូនយើងតាមអត់អត់ដល់ទេគឺអាចនឹងគិតថាស្មុកស្មាញហើយបាទណាបាទអញ្ចឹងខ្ញុំមើលទៅវាអែមដែរបងបាទអែមបាទអញ្ចឹង HS 250H ខ្ញុំបញ្ជាក់ជួអាចង្កូតនេះអាចនឹងចង្កូតប្រើដៃគេហៅចង្កូត manual បាទហើយអានេះចង្កូតនេះចង្កូត electronic បាទឡើងលើចុះក្រោមអត់មានប្រើកម្លាំងទេគឺប្រើបេតុងវិជាបាទណាបាទកៅអីតកងកៅអីអីគឺអាច set បាន3របៀប3ម្ចាស់អ្នកជី3អ្នកផ្សេងគ្នាកពស់កពោខុសគ្នាបាទឡើងចុះខុសគ្នាវែងទៀបខុសគ្នាគឺអាចសេរីបាន3អ្នកបាទណាបាទអញ្ចឹងគឺវាវាលយកន្លែងហ្នឹងដល់មកទៀតបាទណាបាទ GS 300មានអត់បាទ GS 300អត់តមានទេបងណាបាទតោះអញ្ចឹងបងប្អូនយើងត្រូវការបងសច្ចាកំពូលអ្នកលក់ បាទតោះអរគុណបងណាអរគុណច្រើនមែនតើបាទណាបាទអញ្ចឹងឥឡូវនេះយើងខ្លីៗពីប្រភេទបាទណាបាទ HS 250H ហ្នឹងណាអាតោះអញ្ចឹងចប់ហើយជាមួយ HS 250H កប់សេរី GS 300 GS 300អត់ទាន់មានប្រុសបងសម្លាញ់ចាមានតែ XS បង GS អត់ទាន់មានទេហើយសម្រាប់បងបងដែលគាត់ចង់បាន XS XS មានពណ៌សចាពណ៌ខ្មៅពណ៌ប្រផេះបងសម្លាញ់មួយណាមើលមួយនឹងបងសម្រាប់ប្រភេទ XS ចាសំចៃហើយទំនើបទៀតបងសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងប្រភេទឡាននៅក្នុងស្តុកមិនថាលុយស៊ីមិនថាប្រភេទឡានមិនទឹកថ្មីខ្លាញ់គោគឺរំលោះបានទាំងអស់បងបងមើល XS កាន់លុយចូលរួមហ្នឹងតុងល្បាក់8000ជាង9000នេះអាចយកឡានបានចាឲ្យមកជាមួយនឹង450 450ខ្ញុំមាន010ដល់013ចាតម្លៃចន្លោះចាប់ពី30000ដុល្លារឡើងឡើងទៅបង450គឺដឹងស្រាប់ហើយបងរូបរាងក៏តលាយធំស្រឡះពោះសំចៃស៊ីប្រេងតិចហើយសម្រាប់បងបងដែលគាត់មានតម្រូវការថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃបុណ្យថ្ងៃទៀនមកពេលណាដកឡានពេលហ្នឹងចាអត់មានកំណត់អតិថិជនថាអូរំលោះបានតែនៅភ្នំពេញជាជាក្រុងចាអ្នកនៅតាមខេត្តរំលោះអត់បានទេអីចាបានទាំងអស់បងរំលោះបាន25ខេត្តក្រុងអ្នកដែលគាត់ធ្វើការនៅក្រៅប្រទេសក៏នៅតែស្នើរំលោះខាងបងបានដូចគ្នាទីតាំងនេះបងបងឃើញហើយប្រភេទឡាននីមួយៗបង្ហាញទៅលើគុណភាពតម្លៃសមរម្យចង់បានប្រភេទឡានថ្មីខ្លាញ់គោក៏បានចង់បានជាមួយនឹងប្រភេទមកទឹកខ្លាញ់គោក៏មានចាហើយសម្រាប់ pick up ខ្ញុំមានច្រើនបង pick up ខ្ញុំមានជាមួយនឹងប្រភេទ Ford មានជាមួយនឹងប្រភេទ Mazda មានជាមួយនឹងប្រភេទ Hilux Revo ចាមាន Rally មាន Victor ទីតាំងនេះបងបងចង់បានប្រភេទឡានស្អាតគុណភាពតម្លៃសមរម្យរំលោះលក្ខខណ្ឌជាមួយនឹងឃ្លាំងតបកាន់តែលុយចូលរួមមុនចាប់ពី35ទៅ40%នៃតម្លៃឡានជាប់តែឯកសារពីរស្លឹកតញ្ញាបានជាមួយនឹងសភៅគ្រួសារកូពីអត់មានមកកក់សិនរំលោះដឹងលទ្ធផលសិនសិក្សាសិនគឺអត់ទេបងមកគឺដឹងតែដកឡានលក្ខខណ្ឌរំលោះរក្សាការសម្ញាជូនបងប្អូនហើយឯកសារគឺយកតែពីរស្លឹកទេតញ្ញាបានហើយគ្រួសារចឹងសម្រាប់ pick up ខ្ញុំមានច្រើនបងចង់បាន Mazda មាន Mazda ចង់បាន Rally ខ្ញុំមាន Rally ចាហើយចំពោះតម្លៃដូចខ្ញុំបញ្ជាក់ចឹងតម្លៃខ្ញុំបញ្ជាក់នៅក្នុងការ live តម្លៃទាំងសុកលុយចូលរួមមិនមែនដកឡានបងបងអត់មានមករំលោះចាផ្សេងចាទិញដាច់ផ្សេងវាយដូរផ្សេងគឺអត់ទេបងតម្លៃសមរម្យដូចគ្នាហើយមើលផិនភាកឡានបងធានាផិនភាកឡានស្អាតឡានអត់មានប្រវត្តិប៉ះបុកទាញតើងខោបច្ចេកទេសទេមកចាស់ដើមទី1ទិញពីក្រុមហ៊ុនស្គាល់ចាហើយតែមើលតែផ្នែកខាងក្នុងបងបងការរៀបចំនិយាយទៅបងបងយកទៅចំណេញតបតែងការលេងហើយបងបងពីម្ចាស់មុនហើយឡាននីមួយៗកាត់មកតតែលះតតែថ្មីបាទខ្ញុំលក់មកថាឡានស្ទើឡានប៉ះឡានបុកយកមករៀបចំប្រាប់ថាឡានស្អាតគឺអត់មានទេបងចាដឹងហើយមិនមែនលក់មួយគ្រឿងពីរគ្រឿងទេបងរាប់រយគ្រឿងហើយមិនមែនលក់មួយថ្ងៃពីរថ្ងៃឈប់លក់ទេចាអញ្ចឹងបងដឹងហើយតែលើគុណភាពអ្នកដែលគាត់ទិញពីខាងខ្ញុំទៅក៏នៅតែបន្តគ្រឿងទី2គ្រឿងទី3គ្រឿងទី4ដែរបងដោយសារអីគាត់ទិញទៅទំនុកចិត្តប៉ះរបស់ល្អគាត់ណែនាំបន្តបន្តទៀតមិនមែនជាដោយសារខាងបងផ្សព្វផ្សាយទេបងចាផ្សព្វផ្សាយនោះវាជាចំណែកតូចតែអ្នកដែលគាត់ប្រើប្រាស់ផ្ទាល់នេះចាគាត់រៀបរាប់គាត់ណែនាំបងប្អូនឪពុកម្ដាយសាច់ញាតិអ្នកចិត្តខាងគឺគាត់ស្គាល់ចឹងសម្រាប់បងបងដែលគាត់ចង់បានប្រភេទឡានស្អាតមកទីតាំងនេះគឺអត់ខកបំណងទេលក្ខខណ្ឌរំលោះវាយដូរបងបងចាចង់ទិញជាលុយសុទ្ធក៏បានចង់វាយដូរក៏បានតម្លៃសមរម្យដូចគ្នាហើយមកមួយគ្រឿងជាមួយនឹងប្រភេទ Ford XLT ខ្ញុំមាន021 022តម្លៃ30000ជាងចាបងបងដែលគាត់ចង់បានជាមួយនឹងប្រភេទ pick up បងបងអាចមកមើលនេះមានស្តុករថយន្តនៅក្នុងស្តុកមានច្រើនជម្រើសឲ្យបងបងជ្រើសរើសចាហើយសម្រាប់បងបងណាមានឡានត្រូវការវាយដូរអាចវាយដូរបានណាបងបងចាទីតាំងនេះនិយាយរួមទៅងាយស្រួលក្នុងការលក់ក្នុងការដូរសេរីចាចង់ទិញលុយសុទ្ធវាយដូរគឺតម្លៃដូចគ្នាទាំងអស់ចា បាទតោះចឹងខ្លីៗប៉ុណ្ណឹងជាមួយប្រភេទបាទ pick up បាទណាបាទ Hilux Revo យើងមកខាងនេះ Ford វិញម្ដងណាបាទចឹង Ford ច្រើនតោះចាបងប្អូនត្រូវការមកទីតាំងនេះសុទ្ធតែឡានស្អាតហើយបាទណាបាទហើយក៏អរគុណសម្រាប់បងប្អូនយើងបាទណា comment មកអីទៀតបាទណា comment មក បាទណាបាទអូយបាទណាបាទចឹងឲ្យ comment ច្រើនមែនតើកំពូលអ្នកលក់ច្រើនណាស៊ីងក៏កំពូលអ្នកលក់ដែរបងណាបាទខែនេះលក់ម្នាក់ឯងបានច្រើនណា ទេអត់ហ៊ានប លក់ ច្ចេក 3 4 មក ឃ្លាំង ទេ ហើយបាទណាបាទ អត់ហ្មង លក់ឡើងលឺលឺបាទចឹងលឺលឺខ្លាំងមែនតើហ្មងបាទតា view តា2នាក់ហ្នឹងក៏មានបងប្អូនយើងមកទិញដែរបាទបាទចឹងឲ្យបងប្អូនយើងឃើញដែរបាទណាបាទ ធម្មតាធម្មតាឯងបង ទីតាំងបាទណាបាទនេះគឺសបោនេះអ្នកដែលបាទណាបាទមានម៉ួយច្រើនបាទដឹកអីវ៉ាន់ឬអាស៊ីងអញ្ចឹងនេះដាក់បន្ទូក្រោយច្រើនណា7 8នាក់នេះគ្នាយើងក៏ជាងក៏រាប់4នាក់បាទ ចូលអីតែបោះតង់បោះអីគឺថាត្រូវម៉ាច់ហ្មងចាអ្នកដែលគាត់ប្រើ pick up ហើយសំខាន់មួយគ្រឿងនេះគេលេងហើយទៀតណែសបក ជុំគ្នាហ្មងណាបាទ ត off road ចា 4 ហើយសម្រាប់ 5 បងបងដែលគាត់ចង់បានជាមួយនឹងប្រភេទ Wildtrak មួយគ្រឿងនេះ022តម្លៃលក់តែ30000ជាងឯងបង30000ជាងកាន់តាម13000ជាងយកឡានជិះចង់សម្រាប់បងបងដែលគាត់ចង់បាន pick up Ford Wildtrak 022ពណ៌ខ្មៅនេះបងបងមកយកឡើយសុំមួយមកចាថ្ងៃមុនជូនគេទៅទិញ OK បងមកយកមកបងចាមកយកមកបងមកយកឥឡូវមកមកចាជូនគេមកទិញក៏ដោយទិញខ្លួនឯងក៏ដោយបងមកមកហើយលក្ខខណ្ឌរំលោះងាយស្រួលទេបងកាន់តែទឹកប្រាក់ចូលរួមមុន35%បងរើសមកស្រឡាញ់ចាស្រឡាញ់មួយណាមើលមួយហ្នឹងបងចង់សម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងប្រភេទឡាននៅក្នុង stock pick up SUV អីនេះគឺថាបងបងត្រូវម៉ាច់ហ្មងចាបងចង់ទិញខ្លួនឯងទិញឲ្យបងប្អូនបងបងអត់ខកបំណងទេចាបើបងនាំគាត់មកទិញត្រូវចិត្តថ្ងៃក្រោយគាត់ឲ្យបងជូនមកទិញទៀតហើយអញ្ចឹងខ្ញុំលក់ខ្ញុំផ្ដល់ទំនុកចិត្តជូនបងបងត្រឡប់ទៅវិញមិនថានៅខេត្តមិនថានៅភ្នំពេញទេបងចា ឲ្យតែមកដឹងតែបានហើយបងណាបាទអីហើយមកថ្ងៃមុនជូនមកហើយអត់បានមួយទៀតបាទតែបាត់ត្រូវបានអត់ដល់បានមួយតាបាទមួយក៏បានពីរក៏បានមកបងណាបាទឲ្យតែមកនេះឲ្យតែមកនេះចឹងហ៎មកដល់បាននេះគេណាត្រូវទៀតឡើយមកស្ដានេះបាទតោះចឹងបងតាក៏មកមិនហើយបងតាំងគឹមសួរអឺសម្ាញ់រូបបងឡានតំតែកាត់ចូលទេពណ៌ស09បាទណាបាទពណ៌ស09បាទណាបាទ10000ជាងស្លាកលេខ 2BW សំបាញ់រូបបងណាបាទតាក៏មកបងគឹមសួរបងណាតោះចើបងប្អូនយើងត្រូវការមើលមកអីផ្សេងទៀតមកដល់ទីតាំងនេះបានណាបាទឥឡូវខ្ញុំចង់ដាក់ V Edition នេះបន្តិចសិនដោយសារ V Edition នេះតម្លៃគិតពិសេសមែនតើ30000ដុល្លារជាង025បាទអីអានេះមមធនបាទ V Edition បងប្អូនទិញទៅលក់វាមិនសូវខាតច្រើនណា30000ជាងលក់វិញតែ30000ជាងបាទណាបាទបើ model ផ្សេងបងប្អូនណាបាទ78000លក់វិញ70000គត់វិញខាតច្រើនឬក៏60000ជាងជាងទៅបាទណាបាទតែបើបងយក V Edition គឺសំចាយហើយសំលុយច្រើនដែរបាទចឹងអាចមើលបាទបាទនេះក៏ធ្វើ pick up នេះបានអត់ឃើញបាញ់រូបឲ្យផងអូឆាប់ឆាប់ជប់ភេម្ដងទៀតបាទក្រុមគេបាញ់រូបឲ្យបងអត់អីណា Highlander បាទណាបាទ Highlander យក06ហើយម៉ាស៊ីន6ចូលរួមមុនប្រហែល Highlander 06អត់មានទេបងមានតែត្រឹម02 03គុណបាទតោះអញ្ចឹងយើងខ្លីៗជាមួយប្រភេទបាទណាបាទ Hilux Revo បាទ Vdison 025ប៉ុណ្ណឹងយើងទៅរកបាទប្រភេទ Highlander យើងអាចដើរកាត់បាទណាបាទ Ford Territory ឆ្នាំផលិត2025 26 NX 200T នេះ NX 200T នេះក៏បាទណាបាទបងប្អូនយើងសួរច្រើនដែរណាបាទ Export បាទស្រាលេខខ្ពស់ CD ណាបាទតោះ អូនអូនបងហើយតាមនៅក្រោយអត់ដាច់ជើង ចឹងខ្លីៗប៉ុណ្ណឹងបាទបាទដើរមកក្រោយនេះបងប្អូនចំណាំ Highlander មកជួលខ្ញុំលក់អស់លេងអូចប់បាត់តោះអូម្សិលមិញគេយកមួយទៀតហ្នឹងហើយ Highlander ជួអស់លេងជួនេះ AV បាទ Highlander ចូល30 40គ្រឿងតែកម្មាសំបាញ់រូបបាទណាបាទ Highlander មានតម្លៃត្រឹម12អត់12តឹងហ៎បងបាទ12តឹងមែនតើបាទណាបាទអត់តមានទេបងមានតែលើហ្នឹងហើយ Highlander បាទណាកាន់12ទៀតតាមបានអស់លេង Highlander មកជួនេះបាទណាអស់ហើយបាទណាបាទតែខ្ញុំមានកាត់ចូលបាទណាបាទមួយពីរទៀតតែតាមតែកាត់ចូលមានតែលាងទឹកបោកពុកលាងម៉ាស៊ីនប៉ូលាសិនបងណាអញ្ចឹងសម្រាប់ Highlander បាទណាបាទឲ្យ300ឲ្យ300ដាច់ស្តុកបាទទៀតអស់លេងហើយលក់អ្នកប៉ោយប៉ែតមកយកផឹកមាញ់នេះមួយទៀតបងបានទិញមកខ្ញុំមួយគ្រឿងហើយមកយកថែមមួយគ្រឿងទៀត ហើយ300នៅមួយ បាទណា បង បាទ ពណ៌ទឹកមាស តោះសំបាញ់រូបបងណាបាទចឹងអត់ស៊ីងដាក់ឲ្យទៀតតោះដាក់ដាក់300គាត់ទៀតតោះ ចាចង់បងបងដែលគាត់ចង់បានឲ្យ300មានមួយគ្រឿងទៀតបងពណ៌ទឹកមាសតម្លៃ10000ជាង02បងចាសូមបាញ់រូបវិញណាបង អូ ហើយទី បាញ់ តាំងមួយ រូបដែរណា ទៀតហើយសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងប្រភេទឡាន ចា300 330 400អី450អីគឺមានទាំងអស់ចង់បងបងដែលគាត់ចង់បានប្រភេទឡានគឺខ្ញុំបង្ហាញជូនបងទាំងគុណភាពហើយសម្រាប់ Highlander ខ្ញុំមានម៉ាស៊ីន6បងតាំងទីតាំងនេះបងចង់បានអីក៏មានហ្នឹងតែមកអត់ទាន់គេបងតែមកអត់ទាន់គឺយកបាត់ទៀតបងឲ្យតាន់គេហ្មងបងតម្លៃល្អហើយគុណភាពហើយរំលោះឃ្លាំងតតែម្ដងកាន់តែលុយចូលរួមមុនចាប់ពី35%នៃតម្លៃឡានមកបងមកយកឡានជិះភ្លាមភ្លាមតែម្ដងចាហើយតម្លៃ12000ជាងអត់ទាន់មានទេបងសម្លាញ់អើយបើសិនជាមានមានតម្លៃចន្លោះចាប់ពី16ជាង17ជាងបងចាសម្រាប់ប្រភេទ Highlander ទីតាំងនេះបងបងឃើញហើយស្តុករថយន្តច្រើនណាស់ណាបងចាតែឥឡូវនេះរៀងស្បើយតិចហើយតែនៅតែបន្តកាត់ចូលមកបដើបដើហើយសម្រាប់បងបងចង់លក់ចង់វាយដូរសេរីបានតម្លៃល្អទូទាត់ប្រាក់ភ្លាមភ្លាមអាចមកលក់នៅទីតាំងនេះបានចង់ទីតាំងនេះដូចឃើញហើយបងបងចង់បាន pick up ចង់បាន SUV តែអត់បនទៀនមិនថាបងចង់បានលក្ខខណ្ឌរំលោះទិញជាលុយសុទ្ធបាយដូរគឺតម្លៃសមរម្យរំលោះភ្លាមបានភ្លាមទិញជាលុយសុទ្ធភ្លាមបានភ្លាមភ្លាមតែម្ដងចឹងបងបងដែលគាត់មានតម្រូវការអាចមកមើលដល់ទីតាំងផ្ទាល់តែថ្ងៃនេះអាតក៏នៅតែរំលោះដកឡានត្រឹមតែ15នាទីដូចគ្នាហើយបងបងណាដែលគាត់សួររកប្រភេទឡានដែលខ្ញុំអត់មាននៅក្នុងស្តុកក៏ខ្ញុំនៅតែបាញ់រូបភាពជូនបងទស្សនាដែរចឹងខ្ញុំសូមជពាក់ជាមួយនឹង i300 Highlander ហើយនឹងប្រភេទ Tacoma សូមបាញ់រូបភាពបងចាហើយសម្រាប់បងបងណាដែលគាត់ចង់មើលអីអាចធ្វើការ comment បានបងហើយនៅនេះខ្ញុំមានជាមួយនឹងប្រភេទ Ford XLT Wildtrak Raptor XL គឺមានទាំងអស់ចង់បានថ្មីខ្លាញ់គោក៏មានចង់បានផ្លាកលេខក៏ខ្ញុំមានដែរចាលក្ខខណ្ឌរំលោះដូចគ្នា Chevrolet Colorado 020គាត់មានទេបងអត់ទាន់មានទេបងចាចង់សម្រាប់បងបងដែលគាត់ចង់បានប្រភេទឡានថ្មីក្រុមហ៊ុនចង់យកសេវា finance រំលោះជាមួយនឹងវិធីមានលៀបគឺបានទៀតចាបានទាំងអស់ឡានខ្លះអត់មាននៅក្នុងស្តុកចាបងចង់ ជួយមើលសិនណាបងអាហ្នឹង Wildtrak តាមតែកាត់ចូលទេ កំងឬមួយក៏បងបងចង់យកសេវារំលោះជាមួយនឹងវិធីមានលៀបចូលរួមមុនចាប់ពី35ទៅ40%នៃតម្លៃឡានឯកសារពីស្លឹកតាក់មានបានផ្លូវគ្រួសារមើលឡានត្រូវធៀមគឺដកចេញបានភ្លាមៗតែម្ដងចា បាទតោះចឹងបងប្អូនឃើញទេបាទ truck ឥឡូវអតិជនកំពុងតែមើលទៀតហើយខ្ញុំអត់ដឹងថាត្រូវដាក់អីទៀតទេបាទតោះដាក់ពណ៌ខ្មៅ22មួយទៀតនេះអានេះឡានភ្ញៀវណា Highlander បាទបាទបងប្អូនថាអេបងដើរកាត់នេះគឺណៃដើរកាត់ Highlander ណៃថាអត់មានបាទណាបាទវាមានតំតែកាត់ចូលបាទមានតែបាញ់រូបឲ្យបងណាបាទតោះនេះ Wildtrak 022បាទណាបាទនេះអត់ដល់គូទេណាចឹងខ្ញុំបញ្ជាក់ទៅលើឡានដែលពួកខ្ញុំបានលក់ចេញក្រោយពីការ live ដ៏សែនបាទណាបាទរីករាយ គឺមានដូចជា OX 300បាទបងប្រុសដែលប្រាប់ថាស្រឡាញ់ណាស់ហ្នឹងបាទគឺគាត់មកយកបាត់ហើយបើកចេញទៅបាត់ទៀតហើយដល់កំពង់ឆ្នាំងទៀតបាត់ហើយបាទណាបាទអញ្ចឹងឥឡូវនេះបាទណាបាទនៅ Wildtrak 22ពណ៌ខ្មៅនេះអត់តដល់គូតែឡានកម្រខុសកម្រនៅយូរបាទណាបាទកម្រថាបងប្អូនមកមើលឲ្យស្ទើរចិត្តព្រោះឡានមួយមួយគឺពួកយើងមើលលំអិតមែនតើបាទណាបាទតតឡានមូលអត់បុកអត់ប៉ះបងប្អូនដែលធ្លាប់ទិញហើយទិញទៀត ជួបជាច្រើនអ្នកដែលទិញហើយទិញទៀតទិញហើយទិញទៀតទិញហើយទិញទៀតបាទគុណភាពបាទបាទលក់វិញក៏មានហាងឆេងលក់វិញក៏មានអ្នកចាំទិញហើយបើភាគច្រើនបងប្អូនយើងទិញហើយក៏មិនបានលក់មកឲ្យពួកខ្ញុំវិញដែរបាទអញ្ចឹងណានេះយើងជួបបដងគឺអញ្ចឹងបាទចាបងប្អូនយើងមើលមើលស្រឡាញ់ពេញចិត្តអត់ជាមួយប្រភេទ Wildtrak បាទណា022បាទបាទស្អាតណាស់ហើយមកកណ្ដាល MG បាទណា MG បាទណាបាទ XS បាទបាទបាទចឹងបងប្អូនយើងត្រូវការបាទណាបាទឆ្នាំផលិតខ្ពស់ខ្ពស់អាចមកដល់ទីតាំងបានអញ្ចឹងខ្ញុំអត់មានទេ Chevrolet Colorado High Country 020គត់បាទមុនហ្នឹងមកដែរបាទមកទាំងសើមបាទមិនតាន់ស្ងួតផងតែគាត់ជិះមកណាជិះមកពីខេត្តបាទមកដល់សើមជោកឡានគាត់បាទណាបាទតែឡានគេជិះមកបាទជួបមួយទេបាទណាបាទ Chevrolet បាទ Colorado យូរយូរជួបមួយទេបាទតោះចាបងប្អូនយើងបាទណាបាទយើងនៅ Camry បាទណាបាទ Camry Hybrid ហ្នឹងណាតោះយើងទៅដាក់ Camry បាទ Hybrid មួយទៀតបាទ Camry Hybrid យើងនៅសល់07ពណ៌ទឹកមាសបាទណាបាទអញ្ចឹង Camry មកទីតាំងនេះនៅតែមានអញ្ចឹងបងបាទមានច្រើនបាទ Alphard បាទ Alphard សល់012និង015បងណាបាទនេះតោះ Camry បាទណាបាទបងប្អូនណា Camry បានមកដល់ហើយណាបាទ Alphard 010 Alphard មានបង011 012មានបងចាចាំតិចទៀតចាំទៅបង្ហាញជាមួយនឹង Alphard ហើយចូលដល់ Camry Camry ខ្ញុំមានណាបងបងតែគាត់ចង់មើលជាមួយនឹង Camry Hybrid LE មាននៅក្នុងតុកតម្លៃ10000ជាងទេបងកាន់លុយចូលរួមមិន6000ជាងដកឡានហើយមួយគ្រឿងនេះមានមកពាក់ជាមួយនឹងកាមេរ៉ា record បែកពុកខាងក្នុងលឿងចាដោយប្រភេទឡានក្រដាសពុនចឹងបងហើយស្លាកលេខក៏ខ្ពស់ដែរពណ៌ទឹកមាសនេះតម្លៃតែ10000ជាងទេកាន់លុយចូលរួមមុន6500ដកឡានចាមិនតំចៃហើយតាច់ដៃវិញនិយាយពីថាធ្ងន់មែនតែនបងប្រភេទឡានម៉ូទ័រអាមេរិកដឹងហើយគុណភាពនៅតឥឡូវសម្បូរគ្រឿងបន្លាស់ហើយតម្លៃសមរម្យហើយចាចង់លក់ចង់ដូរអីអាចយកមកទីតាំងពុទ្ធីមីលៀបបានចង់បញ្ជាក់ជូនបងបងចង់វាយដូរមានជាមួយនឹងកាមេរីបាឡែនកាមេរីឆ្លាមព្រុស04 05ចង់វាយដូរអីអាចវាយដូរបានចង់បានឆ្នាំផលិតខួរទៀបអីយកមកទីតាំងនេះចា Kia Carnival 015ផ្លាករេករួចអស់ហើយបងអត់មានទេចាសម្រាប់ Kia Carnival ខ្ញុំមានតែ Alphard ហើយនឹងប្រភេទ Staria បងចាបើ Kia Carnival អស់អាលីងបងដាច់តុកយូរហើយចាហើយពណ៌ទឹកមាសខ្ញុំមាននៅក្នុងស្តុកបងសម្រាប់កាមេរីចង់បាន hybrid តំចៃហើយរូបរាងដូចគ្នាបើ07គឺប្រែប្រួលហើយមាន LE មាន XLE មាន hybrid ចាអាហ្នឹងប្រភេទកាមេរីចាប់ផ្ដើមប្រែប្រួលរូបរាងចាប់ពី07ឡើងទៅហើយបើសិនជាបងចង់បានផ្លាកលេខខ្ញុំមានតម្លៃចន្លោះ10000ជាងកាន់លុយចូលរួមមុនខ្ទង់6000ជាងដកឡានឆ្លាញ់មួយណាយកមួយនឹងបងចាមុននឹងច្រើនណាបងអើយមានតមានប្រផេះមានទឹកមាសមានទឹកប្រាក់ឥឡូវចេញទៅបដាបដារៀងរលួសខ្លះហើយបងតែនៅតែមានបន្តចូលស្តុកថ្មីជាហោហែតែបើឡានស្ទើឡានបុកឡានកាត់អត់ខ្វះទេបងតែខាងខ្ញុំគឺមិនទិញទេដោយសារខ្ញុំមើលលក់ផ្ដោតទៅលើគុណភាពចឹងកាត់មកមួយមួយគឺចម្រាញ់ណាស់ចឹងបងបងដែលគាត់យកទិញពីខាងខ្ញុំទៅគឺគាត់ដឹងហើយទៅលើគុណភាពបើឡានបុកឡានកាត់បងបងយកមកវិញចាដូរលុយគ្រប់ចំនួនហ្មងប្រើបានរយៈពេលប្រហែលខែក៏ដោយយកមកចាចង់លក់គឺមិនមែនលក់តែមួយគ្រឿងពីរគ្រឿងទេបងរាប់រយគ្រឿងហើយចង់បានប្រភេទឡានថ្មីខ្លាញ់គោយកសេវារំលោះជាមួយនឹងវិធីមានលៀបគឺបានទៀតចឹងទីតាំងនេះលក់ដោយទំនុកចិត្តគុណភាពរំលោះបាន25ខេត្តក្រុងអ្នកនៅក្រៅប្រទេសក៏នៅតែរំលោះខាងបងអូនបានចឹងទីតាំងនេះលក់ឲ្យបងបងយកទៅប្រើប្រាស់ចាទាំងគុណភាពបងបងមើលជាក់ស្ដែងបងមិនមែនចេះតែនិយាយចេះតែថាអួតឲ្យតែបានទេតករថយន្តបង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 តាមបានរាល់ថ្ងៃដឹងហើយចាណែនរកតែផ្លូវដើរមាននេះឥឡូវគឺថាស្រឡះល្វឹងតែម្ដងចាហើយសម្រាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យបងបងចង់រំលួដកឡានមកមើលភ្លាមត្រូវដកចេញភ្លាមភ្លាមក៏បានដែរបងទីតាំងនេះណាចាចង់សម្រាប់ទីតាំងនេះបងបងចង់មកមើលនៅទីតាំងបងអាចឆាតចូលផេកទៅក្រុមការងារគាត់នឹងតម្លាក់ទីតាំងឲ្យបងមកមើលផ្ទាល់ហើយ Ford Valtrack 023មានបងមានខ្មៅមានសមានទឹកប្រាក់បងសម្រាប់ Valtrack ចា បាទតើចឹងអា Valtrack គេពងមើលដែរបងណាបាទឥឡូវឲ្យអតិជនគាត់មើលសិនទៅបងដោយសារតែគាត់នៅមុខឡានហ្នឹងចឹងបើខ្ញុំចូលទៅដែរហ្នឹងគាត់ថាហេឡានឯខំជីឡានមកពីខេត្តបាត់ដំបងបន្ទាយមានជ័យឆ្ងាយចឹងងាប់ហើយណាហៅភ្ញៀវឲ្យមើលទៀតណាបាទតែឲ្យគាត់មើលមកប្រាវសិនណាមើលគាត់រើយកសឬក៏គាត់យកខ្មៅខ្ញុំទៅ Alphard បាទឆ្នាំផលិត2012ពណ៌សពណ៌ខ្មៅនេះពីរគ្រឿងបាទ BYD មានក្នុងស្តុកហ្នឹងដើរកាត់រហូតដល់10គ្រឿងហ្នឹងបងបាទនេះ8500ពណ៌ខ្មៅនេះសៀលហ្វាយចូលរួមមុនដកឡានឡើងភ្លាមវៃដូសេរីបាទបាទស៊ីល N5 11500ដកឡានភ្លាមវៃដូសេរីដែរតោះអញ្ចឹង BYD នេះដាច់កតុយភ្នែកបាទណាបាទអត់ខ្វះទេបាទ Valtrack 19សូមបាញ់រូបបាទណាបាទតោះអញ្ចឹងបាទណាបាទ BYD បងប្អូនបាច់បារម្ភទេ BYD ច្រើនតោះឥឡូវយើងចូល Alphard បន្តិចសិនបាទនេះបាទ Alphard បាទបាទអូបងប្អូនហើយអឺនេះប្រភេទបាទរថយន្តដែលបងប្អូនយើងប្រើដឹកភ្ញៀវទេសចរដឹកបងដឹកប្អូនបាទណាបាទមាន Alphard បាទណាបាទជាប់ហ្គាសមានអត់ចែបាទបាទអត់មានទេបងបាទណាបាទអានេះម៉ាស៊ីនសាំងម៉ាស៊ីន4សេនហ្មងបាទចឹងសម្រាប់បងប្អូនយើងបាទត្រូវការកែហ្គាសយកតែកែខ្លួនឯងបាទនេះមកស៊ីនចឹងបាទសាំងស៊ីនក្រដាសពុនបាទណាបាទចឹងបងប្អូនយើងបាទតែត្រូវការ Alphard អាចមកដល់ទីតាំងបានណាបាទតោះចឹង Alphard ដល់ហើយបាទបាទ Alphard ដល់ហើយហ្មងបាទ012ចាំបាច់កែហ្គាសនាំតាហានិភ័យអីបងអើយឃើញហ្គាសម្ដងបងចង់ខ្លាចនិយាយមែនបាទបារម្ភមែនតើណាបាទហ្គាសបារម្ភមែនតើបងតោះខ្ញុំនាំទៅបងមួយទៀតបាច់កែហ្គាសឲ្យស៊ីប្រេងតិចម៉ាស៊ីន4ស្ទះជាប់ស្តុបស្ទះចរាចរណ៍ក៏បងអាចបានណាបើម៉ាស៊ីនជាក់បានដល់អត់ឆេះសាំងទេអត់ប្រហូរសាំងអត់ប្រហូរហ្គាសសំបីតែមកតំណក់អាកប់សេរីបងដឹកភ្ញៀវឡើងលើភ្នំចុះពីលើភ្នំមកអាគុយ hybrid ពេញតែម្ដងបាទណាចឹងបងប្អូនយើងទៅហើយបាទនេះតោះដល់ហើយតែបើទៅដល់ហើយឥឡូវចេះវិញបើទៅដល់ហើយលោកគាត់ថាអេចក់ BYD ជាប់ហ្នឹងមិនដាក់ឲ្យមើលណាបាទចឹងអានេះបន្តិចបដ ாய் ទៅ Seal 5ភាសាវាគៀកគៀក Alphard ពេកហ៎បាទហ្នឹងបាទពីរគ្រឿងណាបាទ BYD Seal 5ព្រោះមានអ្នកសួរ BYD មាន stock នៅបងសុភ័ក្រណាបាទអញ្ចឹងនេះ BYD ឯងបងហើយដើរទៅក្រោយបន្តិចទៅដល់ Alphard ខ្ញុំខ្ជិលបកទៅវិញទៅមកដែរណាបាទអញ្ចឹងនេះ BYD បាទសំចាយ100គីឡូស៊ី3លីត្រអីទេបាទបាទនេះ BYD Seal 5បាទអរគុណសម្រាប់ការគ្រប់គ្រងបងប្អូនណាព្រឹកមិញបើកភ្នែកមកទាំងព្រឹកតែម្ដងគឺ Trend 024បាទត្រូវបាត់ទៅហើយបាទណាបាទចឹងឲ្យបងប្អូនយើងត្រូវការប្រភេទបាទណាបាទរថយន្តបាទណាបាទអាចមកដល់ទីតាំងនេះបានតោះ Alphard អង្គុយស្រួលណាបាទណាបាទងាយស្រួលក្នុងការអង្គុយមែនតើបាទអាចមើលមកគ្រឿងនេះបានបាទចឹង Alphard ចូលរួមមុន11500ប៉ុណ្ណឹងគឺមកដកឡានហើយបងណាបាទចឹងយើងជពាក់តែ Ford Wildtrak ទេបាទណាបាទតោះថែម Alphard មួយគ្រឿងទៀតជូនបងកុំឲ្យបងថាអេបាទណាបាទមិនអត់ឃើញបង្ហាញទៀតចឹងណាសំចៃនេះ hybrid ម៉ាស៊ីន4ស៊ីប្រេងកាន់តែតិចជាអាមិនបាច់កែកែទេជានេះទៅលោក20000ជាង012កៅអី VIP កៅអីធំបើកដបោ2តង់ពណ៌ខ្មៅកាមេរ៉ា360បាទណាបាទនេះ option លើគេមិនដែលជួបទេចើបងប្អូនយើងត្រូវការ Alphard បាទណាបាទអានេះ012 hybrid ទៅកែហ្គាសទៅអីទៀតបងបើវាមាន hybrid វា approve ហើយហ្នឹងបាទឆ្លាស់ពីសាំងទៅអគុយឆ្លាស់ពីអគុយទៅសាំងហើយបាទណាបាទម៉ូទ័រក្រោយហ្នឹងគឺលក្ខណៈបវលកង់បានហើយបំលែងទៅជាភ្លើងបញ្ចូលភ្លើងវិញបានទៀតបាទយើងហៅតែ E4 បាទបាទអញ្ចឹងកប់សេរីអញ្ចឹងអាចមើលមកគ្រឿងនេះបានណាបាទ hybrid បាទអានេះបាច់កែហ្គាសឲ្យបងបាទ E4 ណាបាទ E4 តែ E4 ហ្នឹងគឺដឹងតែម៉ូទ័រក្រោយមានបាទម៉ូទ័រអគ្គិសនីដែរហើយអឺបងប្អូនប្រយ័ត្នអត់ដឹងណាបាទ E4 ឃើញបំពាក់ទៅលើព្រុសដែរណាបាទព្រុសក៏មានប៉ុង2ដែរណាបាទគឺគេហៅថា E4 បាទបាទមានដូចគ្នាទេតោះ Alphard សតម្លៃប្រហែល20000ដុល្លារជាងបងធីតាបាទបាទតោះចឹងបងចានីបងធីតាបាទជុំគ្នាទាំងអស់បាទណាបាទហើយបងណារតអាចមើល Alphard ទៅហើយបងចានីបាទបងឆៃនីបាទបាទហេងចានីបាទណាបាទចឹងជុំគ្នាទាំង3ទាំង4នាក់ Alphard ទាំងអស់គ្នា Alphard ងាយស្រួលជិះណាបងបាទជិះស្រួលតែហ្មងតោះចឹងបងប្អូនយើងមើលមើលស្រឡាញ់ពេញចិត្តអត់បាទ ចាតោះចឹងបងបងដែលគាត់ឆ្លា តើឲ្យគាត់មើល sample សិនណាបងដោយសារឡានខ្លះគេកក់បាទអ្នកខ្លះកក់អនឡាញបងតោះ Alphard បាទ Alphard ពណ៌សបងសួររកពណ៌សនេះនេះនេះណាបាទអាចមើលមកគ្រឿងនេះបានងាយស្រួលជិះណាបាទពណ៌សឲ្យលុយមុន11500ប៉ុណ្ណឹងគឺមកយកឡានជិះហើយបងបាទតោះ Alphard បាទណា Alphard ប្រភេទរថយន្តបាទណាបាទតែសំចៃដែរបាទណាបាទរយចំណូលបានទៀតឲ្យទៅថាបងប្អូនយើងបាទណាបាទប្រើប្រាស់បាទណាបាទដឹកភ្ញៀវដឹងតែបានលុយចូលមកវិញហើយបាទណាបាទចឹង Alphard បាទណាបងប្អូនយើងត្រូវការមកទីតាំងនេះត្រូវឲ្យបាក់ខាត់អីយើងនិយាយគឺបានលោកជាងផ្ទាល់តាម15នាទីទេឯកសារសុំពីស្លឹកតញ្ញាណប័ណ្ណរបស់គ្រួសារមើលឡានត្រូវភ្លាមបាទណាបាទដកចេញភ្លាមតែម្ដងចឹងបងប្អូនយើងត្រូវការប្រភេទ Alphard ពណ៌សនេះណាបាទបើកដំបូលទីតង់បាទត្រាក់បានបាទត្រាក់ភ្ញៀវពងតែមើលបងតម្លាញ់ហើយ023ហ្នឹងណាបាទទៅមើលគាត់មើលហើយសិនមិញដាក់សឲ្យខ្មៅគាត់មើលដែរហ្នឹងបាទត្រាក់មានបងតម្លៃតែ40000ជាងមានសមានខ្មៅមានប្រាក់បាទចឹងបងប្អូនយើងត្រូវការនេះក៏អីចុចឲ្យបើកដំបូលពីរតង់ Alphard Alphard អាចនឹងអត់មានបើកដំបូលណាចឹងនេះបើកដំបូលបងបើកដំបូលពីរតង់ងាយស្រួលប្រើប្រាស់ណាបាទខ្វះខាតអីអាចនិយាយគ្នាបានទោះមួយឆ្នាំផ្ទាល់អត់ឆែក CBC ទេតោះចាបងប្អូនយើងទៅរកប្រភេទ Alphard បាទបាទបើហើយ តោះ Wildtrak 23តម្លៃ40000ជាងបងឥឡូវតោះ Wildtrak តាមសំណុំពបងហើយដាក់បានច្រើនហើយជាមួយនឹង Alphard ទីតាំងនេះបងបងចង់បាន Wildtrak ខ្ញុំមានពណ៌សពណ៌ខ្មៅនិងពណ៌ទឹកប្រាក់បង023ចង់បានថ្មីខ្លាញ់គោខ្ញុំមាន026បងចាសម្រាប់បងបងដែលគាត់មានតម្រូវការចង់ទិញលុយសុទ្ធរំលោះវាយដូរអាចមកទីតាំងនេះបានមានសក្នុងលឿងអត់បើសិនជាមានមានតែពណ៌ខ្មៅបងប្រភេទក្នុងលឿងហើយសម្រាប់បងបងដែលគាត់ចង់បានមកមើលទីតាំងបានបងវ៉ាប្រភេទ Alphard ខ្ញុំមាន3 4គ្រឿងហ៎បងចា អាផានខ្ញុំមានច្រើនបងបងណាដែលគាត់ចង់បានតម្លៃ20000ជាងទេបងមករសជាក់ស្ដែងហើយឡានខ្លះគឺមានកៅអី VIP ហើយស្រាប់ចាឲ្យតែមើលជាមួយនឹងវ៉ាត្រាអតិថិជនគាត់កំពុងតែមើលពណ៌សណាបងតម្លៃតែ40000ដុល្លារជាងទេហើយបើពណ៌ទឹកប្រាក់តម្លៃ40000ស្ដើងបងចាបងចង់បានពណ៌ប្រាក់មានពណ៌ប្រាក់ចង់បានពណ៌សមានពណ៌សចង់បានពណ៌ខ្មៅមានពណ៌ខ្មៅសម្រាប់ប្រភេទវ៉ាត្រាក់023ចង់បានថ្មីបកកែខ្លាញ់គោទិញភ្លាមបានភ្លាមរំលោះភ្លាមបានភ្លាមវាយដូរភ្លាមបានភ្លាមមាននៅក្នុងស្តុកបានទាំងអស់បងបងចាឥឡូវទៅដាក់ពណ៌ទឹកប្រាក់ទិញសិនទៅដោយសារពណ៌សគឺមានអតិថិជនគាត់កំពុងតែមើលបងចានិយាយទៅភ្ញៀវមកពេញពេញហ្មងបងតាអាទិត្យបុណ្យទានមកពេលណាដកឡានពេលហ្នឹងអត់មានរងចាំយូរទេព្រឹកថ្ងៃល្ងាចអីឲ្យតែថាបង comment សួរគឺដឹងតែបង្ហាញចាប្រភេទឡានមាននៅក្នុងស្តុកស្រាប់ចង់ទីតាំងនេះបងអត់មានកំណត់តាអាទិត្យទេបងមកពេលណាដកឡានពេលហ្នឹងចា បាទតោះចឹងយើងធ្វើដំណើរទៅរោបាទណាបាទបាទត្រាស់ទៅដល់លើហ្មងណាបាទទៅបាទនេះដើរកាត់ Vidison 025 HLT 023បាទណាបាទ Valtrack 022 MG បាទណាបាទ HS 021ពណ៌ខ្មៅហើយយើងមកដល់ Valtrack បាទ023ពណ៌ប្រាំងស្អាតពណ៌សគេពុំមើលមកឃើញគេដើរជុំណាបាទគាត់ថានោះលុយបងដាក់មកមកកាបូបហើយអនឯងនៅតែឲ្យភ្ញៀវមកមើលពណ៌សមកបងទៀតបាទផ្លាប់ម្ដាយលើហ្នឹងមិនអញ្ចឹងបាទអញ្ចឹងយើងដាក់ពណ៌ប្រាក់សិនណាបងណាបាទតោះ Valtrack 023បង40000ដុល្លារជាងឲ្យលុយមុន10000ជាងប៉ុណ្ណឹងគឺ1ដុល្លារជាងហើយបាទទីតាំងនៅណាអូនបាទបាទទីតាំងនៅលើផ្លូវទេផនបាទណាបាទខាងលិចស្តុបទេផនចម្ងាយ300ម៉ែត្របាទចឹងបងប្អូនឃើញណាបាទនៅប្រភេទ Valtrack បាទណាបាទនេះពណ៌ទឹកប្រាក់ស្រាលីក៏ស្អាតដែរបងបាទរំលងនៅថ្ងៃអាទិត្យដកឡើងថ្ងៃអាទិត្យបានណាតែពីច្រើនបងប្អូនយើងមកទិញលុយសុទ្ធច្រើនមែនតែនបាទណាស់តែពួកខ្ញុំអត់សូវប្រហោះចេញទេខ្ញុំបញ្ជាក់ជូនណាបាទព្រឹកមិញក៏លុយសុទ្ធដែរបាទអរគុណមែនទែនសម្រាប់ការគ្រប់គ្រងទៅលើវិស័យលក់ឡាននៅកម្ពុជាបាទដែលបងប្អូនជួយមកបូនធីមទៀតច្រើនមែនទែនបងប្អូនមកដល់ពេលនេះប្រហែលជាអតិថិជនបើយើងរាប់ជាចំនួនមនុស្សប្រហែលជា50នាក់50នាក់បាត់ទៅហើយបាទណាបាទចាំបងប្អូនឃើញបាទអតិថិជនច្រើនសូម្បីតែនៅមុខវ៉ាត្រាក់គ្នាគាត់5នាក់បានទៅហើយបាទព្រឹកមិញហ្នឹងមកទិញបាទត្រានត្រីក៏គ្នា4នាក់ដែរបាទ50នាក់យើងមិនបានលក់ដល់50គ្រឿងតែបានតែ30%នៃ50នាក់ហ្នឹងបានហើយព្រោះអ្នកខ្លះគាត់មកពី2នាក់4នាក់ហ្នឹងទៅមានកូនមានប្រពន្ធប្តីអញ្ចឹងទៅបាទបាទតោះអញ្ចឹងបន្តមកទៀតបាទយើងមក Staria បាទណាឆ្នាំផលិត2023បាទនេះជាគៀងក្រោយស្អាតអត់ទេជាគៀងក្រោយផុស Staria បើយើងមើលពីចម្ងាយទីមើលហ្នឹងធ្វើប៉ុណ្្នឹងណាវាវែងបាទណាបាទសញ្ញោបដិញ LED គេបាទពីលើនេះមកនេះបាទធ្លាក់មកដល់ក្រោយចឹងជីពេលយប់គឺស្រស់ស្អាតមែនតើបាទណាបាទចឹងអានេះប្រភេទ Staria 023លក់តែ40000ឡានជាងទេតម្លៃពេញឲ្យមុន10000ជាងប៉ុណ្្នឹងគឺ1ដុល្លារជីបាទណាបាទបាទឲ្យ18400ទៅ បាយអូម៉ាត់គឺឡាន បាទចឹងបងប្អូនយើងស្រឡាញ់ប្រភេទ អាមេរិកអាមេរិកអូម៉ាត់ ប្រភេទ Staria បាទណាបាទកៅអី VIP កៅអីក្តៅកៅអីត្រជាក់កៅអីចុចហ្នឹងអាចមើលមកគឺនេះបានដោយពីតង់បាទឆ្នន់ជើងអូតូបាទ Staria មានច្រើន option បងប្អូនណាបាទគឺមាន option ខ្លះអត់មានឆ្នន់ជើងអូតូហើយក៏កង់ខុសកង់ក៏ប៉ុណ្ណាខុសនឹងពណ៌ក្រូមេបែបអឺស្ពាន់នេះហៅស្ពាន់ណាណាហើយចង់ចូលថ្នោតនេះប្រោននេះអញ្ចឹងខុសប៉ុណ្ណឹងបាទប៉ុណ្ណាក៏ពណ៌ថ្នោតដែរបាទណាស្អាតមែនតើចាបងប្អូនយើងឃើញហើយបាទទីតាំងនេះគឺសម្បូរឡានច្រើនអញ្ចឹងពួកខ្ញុំដូចជាដល់ម៉ោងសម្រាប់ដែរហើយបាទណាបាទសម្រាប់ XL ខ្ញុំមានតែថ្មីខ្លាញ់គោ026ទេបងណាអាចឆាត់ចូលពេកបានឬក៏មកដល់ទីតាំងមើលផ្ទាល់បានរំលោះ15នាទីបានបងស្លាកលេខ023ខ្ញុំលក់អស់ហើយអញ្ចឹងបាទណាបាទបងប្អូនត្រូវការបាទឬក៏មានចង្អុលអីផ្សេងៗអាចឆាត់ចូលពេកពួកខ្ញុំនៅតបពេកនៅឆ្លើយតបដដែលទេបងណាបាទតែដោយសារឥឡូវនេះដល់ម៉ោងសម្រាប់ហើយបងប្អូនឡាយ1ម៉ោងជាងអីបាទណាបាទអញ្ចឹងពួកខ្ញុំដល់ម៉ោងសម្រាប់ហើយអរគុណជម្រាបលា។